លើកឡើងនៅក្នុងពុទ្ធជ័យមង្គលតព្រះគាថាទី6នៃពុទ្ធជ័យមង្គលដែលព្រះបរមសម្ពុទ្ធព្រះអង្គមានជ័យជំនះឈ្នះលើអ្នកនេះឈ្នះលើអ្នកនោះឈ្នះលើអ្នកនេះឈ្នះលើអ្នកនោះនៅឯនេះនៅឯនោះដែលហេតុនេះដែលហេតុនោះហើយព្រះសង្ឃក៏ធ្លាប់សូត្រលោកយាយលោកតាញោមញាតិក៏ធ្លាប់ស្ដាប់ព្រះសង្ឃសូត្រពីហុងណាញាតិញោមធ្លាប់ចេះហ្នឹងមែនទេញោមនោះនឹងអាត្មាសំដែងគាថាទី1នៃពុទ្ធជ័យមង្គលមកហើយពីយប់មិញនេះនៅខាងអង្គស្នួលបើគាថាទី5ទៅឥឡូវនៅឯនេះគាថាទី6អញ្ចឹងទៅហើយនៅតែពីគាថាទៀតចប់បាត់ហើយចប់ញោមមិនបាច់ស្ដាប់រិតយោអីឲ្យកូនចៅយក memory ទៅ copy ទៅស្ដាប់បានទាំងអស់ស្រួលសម័យគេទំនើបណាញោមឥឡូវត្រូវមកដល់ទីនេះក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6ហើយសូមបញ្ជាក់ប្រាប់ញាតិញោមថាគាថានេះធរសូត្រដែលយកមកអានមួយមួយនឹងអានអត់ចេញទេតាល់តែសូត្របានមកចេញឥឡូវសូមមុនកូនចាស់ជួយសូត្រគ្នាអញ្ជើញអាចារ្យក្មេងអាចារ្យចាស់បើជួយសូត្រគ្នាហ្នឹងហើយញោមប្រុសហើយញោមស្រីញោមយាយហើយនឹងញោមតាញោមណាចេះធោអញ្ជើញសូត្រទាំងអស់គ្នាធោដល់ណាញោមណាអនុមោទនីសច្ចំវិហាយមត្តសច្ចកវាតកេតំវិទាភិរោបេតមណំអន្តភូតំបញ្ញាបតិបច្ចលិតោចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិព្រះមនិនមានបញ្ញាប្រាជ្ញរឿងរឿងស្ងាយដោយបញ្ញាចាញ់សច្ចកជានិគ្រុតក្រៅពុទ្ធនៃអព្យាស្រ័យលះបងសន្តងកំគាត់ចៃសសាខ្លួនឯងក្រៃលើកំពស់ដោយដងតុងបងកើតមោះងងឹតដោយពលអិតពាកទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រទីមគឺបញ្ញារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដៃចេះជ័យយាព្រះអ្នកចានីគ្រុតចឹងក្នុងគាថានេះព្រះមនិនបញ្ញប្រាជ្ញរុងរឿងស្ញាចនឹងដោយបញ្ញាបើផ្ចាញ់សច្ចកៈនិក្រុនណាក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យសត្រត្រង់តាមគបចៃសសាខ្លួនឯងក្រៃលើកំពស់ដោយដងតុងបង្កើតមោះងឹតដោយពលអិតពាក្យទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រតិបគឺបញ្ញាស្ដាប់តិចទៅក្នុងព្រះអត្ថកថាលោកតំណាលសាច់រឿងរបស់សច្ចកៈនិក្រុតហ្នឹងញាតិញោមដែលមានសម្ដែងនៅក្នុងសច្ចកៈសូត្រញោមក្នុងតំណាលនៃសាច់រឿងរបស់សច្ចកៈនិក្រុតហើយក្នុងរឿងនីមួយនីមួយហ្នឹងព្រះអង្គមានយុទ្ធវិធីរបស់ព្រះអង្គទាំង8គាថាហ្នឹងយន្តវិធីយកឈ្នះរបស់ព្រះអង្គនឹងគឺនាំមកនៅមង្គលអញ្ចឹងបាននៅក្នុងសេចក្តីហ្នឹងថារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដៃចេះជ័យយា
ព្រះឈ្នះសច្ចកៈឃើញទេចឹងក្នុងគាថាមួយមួយហ្នឹងគឺយកមង្គលហ្នឹងមកសម្រាប់យើងពិចារណាចឹងញោមស្ដាប់ទៅយកមង្គលណាញោមណាសេចក្តីនឹងនិយាយអំពីក្នុងចម្ពូទ្វីបមានបុរសម្នាក់គឺជាពួកនិក្រុនញោមពួកនិក្រុននេះជាសាសនាមួយផ្សេងទៀតក្រៅអំពីពុទ្ធសាសនានិក្រុននេះពេលដែលកើតមកម្ដាយនិងឪពុករបស់លោកបញ្ជូនឲ្យទៅរៀនហ្នឹងរៀនវិធីហៅថាវិធីវេទក្នុងសំណាក់នៃពួកនិក្រុនហ្នឹងចេះរហូតដល់ទៅ500បញ្ហាចេះច្រើនណាស់500បញ្ហាចឹងបើប្រាញ់បញ្ហា500ហ្នឹងលើកសួរអ្នកណាអ្នកនោះគឺឆ្លើយមិនរួចទេប្រកែណាគាត់នឹងចេះសពគ្រប់ចំនួន500បញ្ហាដើរសួរគេមកចម្ពូទ្វីបនៅក្នុងកម្ពីលោកបជាចឹងតែសួរមកចម្ពូទ្វីបចឹងមកចម្ពូទ្វីបហ្នឹងបែបមានមកសួរយើងនៅសវណ្ណភូមិហ្នឹងដែរមិនដឹងកាលហ្នឹងបានដឹងញោមនៅតាខុនហ្នឹងមានបានឆ្លើយអត់ទេកាលជំនាន់ហ្នឹងយើងខ្មែរយើងកើតទឹកដីហ៎នៅតកកកផ្លោកហ្នឹងអញ្ចឹងយើងស្អាខ្មែរដើមហ៎យើងគិតដល់ចំទៅញោមតកចាស់ទឹកដីចាស់ហ៎ឥឡូវដឹងអត់មិនខ្មែងគេឥឡូវអត់មានដឹងប្រវត្តិសាស្ត្រគ្មានដឹងស្អីទេម៉េចចេះឆ្ងល់សួរកោកោកធ្លាប់នៅណាគេថានៅកដាលភ្នំពេញនោះទៅចាំងឆ្កយទៅញោមឆ្ងល់ដែរគេថានគរនឹងឯងភ្នំពេញនឹងនគរកោកធ្លាប់អស់ទៅទេបាត់ហើយទៅបបាក់អញ្ចឹងវត្តប្រវត្តិសាស្ត្រខ្លួនឯងលេងអត់ចេះផងឲ្យទៅស្រឡាញ់ណាទឹកដីស្រឡាញ់ណាទឹកដីខ្ញុំឲ្យបាត់មួយម៉ែត្រទេស្រឡាញ់ណានគរកោកធ្លាប់នោះណាកដាលម្ពិញអីក៏ច្បាស់ម្ល៉េះព្រះតែញោមណានិយាយពីសភុសបោប្រវត្តិសាស្ត្រភាគ1ភាគ2សបោតាំងពីបរិយប្រវត្តិមករហូតចាំដាច់ចូលសាលាទេឲ្យតែចេះអសរៀនហើយនឹងមកសម្រានឬក៏គេងឬក៏ដេកឬក៏សឹងឬក៏ផ្ទុំឲ្យអានមកចប់អញ្ចឹងទៅស្អែកឡើងបន្តបើថ្ងៃហ្នឹង3តំប5តំបកាច់វាចោលមកជ្រុងហ្នឹងទៅយប់ឡើងតនេអាន4 5ទៀតទៅស្អែកឡើងតនេ4 5ទៀតទៅមុនសម្រាប់ឲ្យវាដឹងទឹកដីយើងក៏ត្រូវបានផងប្រវត្តិយើងរឿងស្អីផងប៉ិនអត់ទៅរៀនយូរយូរទៅសឹកតែសភើដាក់កត្រកកងហើយដល់ទៅរៀនចប់ថ្នាក់ទី10 11 12ឲ្យសរសេរអក្សរដូចក្តាមធាក់គ្នានេះមិនអួតទេអាមិនអួតលោកសង្ឃទេលោកសង្ឃសួរអាចារ្យក្មេងហ្នឹងទៅអ្នកធ្លាប់បួសអសស្អាតស្អាតណាលោកសង្ឃណាញោមនេះតិចថាអាអួតចោះសួរតាតាលោកសង្ឃអសស្អាតណាញោមចេញពុំមកដឹងលោកសង្ឃហ្មងនេះអសសលោកបើថ្នាក់ត្រឹមតែបល័យរងបាច់ដល់ឌីប្លូមហ្នឹងត្រឹមបល័យរងចង់មកសរសេរប្រកួតមួយលោកក៏បានដែរបល័យរងហើយនឹងបាក់ដុបឥឡូវហ្នឹង
ចឹងបានថាសំខាន់ណារឿងអានណារឿងសរសេររឿងរៀនហ្នឹងហើយដល់ទៅពេលសួរនគរកកខ្លោកនៅឯណាដល់កដាលពេញទៅហួសចិត្តហ្នឹងសួរស្អីទៀតញោមហួសចិត្តណាស់ណាញោមអាហ្នឹងអញ្ចឹងបានន័យថាកាលពីនិក្រុននេះគាត់ដើរសួរគេក្នុងចម្ពោះទ្វីបមួយចម្ពោះទ្វីបហ្នឹងគ្មានអ្នកណាឆ្លើយរួចអត់រួចទេស្ដាប់តែទៅដល់វេសាលីញោមមាននាងម្នាក់និក្រុនដូចគ្នានាងម្នាក់ចេះវេទនឹងគឺបញ្ហា500ដូចគ្នាចឹងសួរទៅសួរមកសួរទៅសួរមកពួកស្ដេចលេខវីលើកឡើងពីអ្នកប្តីពីអ្នកប្រុសហើយស្រីនោះដើម្បីប្រគួតឆ្លងឆ្លើយអំពីបញ្ហាដូចគ្នាស្ដេចលេខវីអង្គុយស្ដាប់ទាំងអស់គ្នាមនកសួរឆ្លើយឆ្លើយសួរឆ្លើយអញ្ចឹងបានន័យថាអ្នកទាំងពីរអ្នកហ្នឹងអ្វីក៏ដោះស្រាយរួចទាំង500ដូចគ្នាបូកទៅវា1000ស្ដេចលេខវីកាឲ្យទៅជាប្តីជាប្រពន្ធគ្នាទៅយកបានបញ្ហា1000បញ្ហាបើដែលចេះណាញាតិយកអញ្ចឹង1000នេះពីរអ្នកប្តីប្រពន្ធនៅចម្ពោះទ្វីបនេះក្អេងក្អាងណាស់គ្មានអ្នកណាដល់អញទេណែនៅរួមរស់ជាមួយគ្នាបានកូន5នាក់ស្រី4ប្រុស1ស្រីគឺនាងសច្ចានាងលូលានាងបដាចាឡានាងសិលាវេតកា4នាក់ឈ្មោះប្រុសប្រុសកូនស្រី4នាក់ម៉ែហើយនឹងឪហ្នឹងញោមសិតតអ្នកចេះត្រៃវេទទាំងអស់បញ្ហា1000ម្នាក់500បរៀនកូននឹងចេះទាំងអស់អញ្ចឹងកូនគាត់4នាក់ស្រីនឹងចេះបញ្ហាម្នាក់1000កូនប្រុសមួយលើសដើមរៀនជាមួយម៉ែឪចេះហើយទៅរៀនជាមួយគ្រូក្រៅទៀតចេះអញ្ចឹងគ្រួសារនឹងសបោប្រាជ្ញាហើយដល់ទៅចេះក្អេងក្អាងញោមអើយញោមមនុស្សដល់ចេះក្អេងក្អាងមែនតែសម័យនោះទេឥឡូវនោះក៏អញ្ចឹងដែរតែយើងចេះគ្រាន់យើងគេទៅចង់ជន់គេផ្អៀងអស់មកភូមិចេះក្អេងក្អាងណាញោមញោមដែរឮគេថាក្អេងក្អាងដូចក្អាតក្នុងក្អមហ៎ដល់ពេលខ្លះមកផ្លិចក្អេងក្អាងទៅគ្រាន់ពេកណាហើយញាតញោមអញ្ចឹងដែរអានចេះបន្តិចបន្តួចសរសើរអូចុះគាត់នឹងចេះអូក៏ចេះមកចេះនោះចេះពេកអូចេះនោះចេះណាសរសើរចុះសរសើរឡើងនេះជោនោះហ្មងខ្ញុំតើជោជោតាមគេសរសើរតាមពិតអត់សូវចេះទេបើគេសរសើរជោទៅមកជោយូយូមកភូមិមានណាដល់អញចេះជាងគេចប់ឃើញណាហើយមនុស្សយើងដែលសរសើរជោប៉ុន្តែដល់ពេលសរសើរខ្លាំងជោកាន់តែខ្លាំងចឹងកុំសរសើរពាក្យសរសើរគឺជាពាក្យធ្វើឲ្យយើងស្លាប់ទេតាមពិតទៅនោះបានអាចារ្យឆឹងកានក៏ថាបើគេសរសើរលើកដំកើងកុំអញិតយើងគិតតែក្រាន់គួខំគិតគូមើលឲ្យតាន់ក្រែងផ្ខាន់ស្មារតីដើរខុសផ្លូវសច្ចកៈនិក្រុនក្តីក្រុមគ្រួសាររបស់និក្រុនទាំងអស់ហ្នឹងចេះមែនចេះហើយវាផ្សំនឹងអ្នកដតីនៅចម្ពោះទ្វីបគ្មានអ្នកណាឆ្លើយរួចមែនអត់មែននាងៗ4នាក់បងប្អូនម្ដាយផ្ដាំកូនណាកូនត្រូវតែដើរសួរបញ្ហា1000បញ្ហានេះ
ចំពោះអ្នកណាក៏ដោយក្នុងចម្ពោះទ្វីបបើអ្នកនឹងឆ្លើយរួចកូនយកទៅប្តីចោះបើឆ្លើយមិនរួចកូនកុំយកប្តីឲ្យសោះនេះលុយខ្ញុំផ្ដាំកូនចឹងខ្ញុំតែបើអ្នកនោះជាអ្នកបួសកូនកុំយកអ្នកបួសកូនទៅបួសក្នុងសំណាក់អ្នកនោះចោះកូនតាមពាក្យម្ដាយឪពុកផ្ដាំដើរសួរចេញពីក្រុងមួយចូលក្រុងមួយចេញពីរាជគ្រឹះទៅវេសលីចេញពីវេសលីទៅអាលវៃចេញពីអាលវៃទៅតកសិលាទៅសាកលៈអីចឹងទៅទៅសាកេតអីចឹងទៅធ្លាក់មកដល់សាវថៃខ្ញុំពីរៀនអស័យមកធ្លាក់មកសាវថៃរកមិនមានអ្នកចេះកាលនោះព្រះអង្គត្រាស់ដឹងហើយនៅវត្តចេតពុនហ្នឹងតែនាងហ្នឹងដើរវាមិនទាន់ដល់ទៅមកដល់ហ្នឹងអ្នកឃើញតែដើរស្វែងរកអ្នកចេះវាពិបាករកអញ្ចឹងនាងហ្នឹងក៏នាង4នាក់ហ្នឹងក៏កាច់មែកព្រីងមកពូនដីខ្សាច់ទៅដោតមែកព្រីងហ្នឹងឯងហើយសម្គាល់បើអ្នកណាមកដោតមែកព្រីងនេះអ្នកណាមកកាច់មែកព្រីងនេះអ្នកនោះគឺអាចឆ្លើយរួចហើយណានឹងក្រាន់បើហើយបើថាឆ្លើយមិនរួចក៏មកដកដាក់អញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងភិក្ខុសង្ឃលោកនិមន្តទៅបណ្ឌបាទញោមកាលនោះព្រះសារីបុត្រនឹងព្រះសារីបុត្រលោកនិមន្តទៅតព្រះដ៏មានពភៈលោកមិនបាននិមន្តទៅទេព្រះសារីបុត្រអ្នកដឹកនាំបណ្ឌបាទនោះដល់ទៅពេលបិណ្ឌហើយញោមទៅដល់ត្រង់ចូលអាច្រកផ្លូវហ្នឹងមានមែកព្រីងពូពូនយាយដីខ្សាច់ដោតពីលើហ្នឹងបានសួរគេណាសួរគេសួរក្មេងៗដល់ហ្នឹងថាតើអ្នកណាមកដោតមែកព្រីងនៅទីនេះមានជាបញ្ហាអីឬក៏ប្រាថ្នារឿងអ្វីបានមកដោតមែកព្រីងជាប់នៅក្នុងដែនក្មេងៗទាំងអស់ទេអត់បានទេលោកម្ចាស់ណាស់ណាមកដកមិនបានទេមែកព្រីងនេះនោះតកាលណាដកហើយវានាង4នាក់នឹងសួមរួចនឹងវល់ហើយបញ្ហាហើយអញ្ចឹងបានព្រះសារីបុត្រលឺអញ្ចឹងទៅដកចេញខ្ញុំដកហើយប្រកាសប្រាប់ថាបើចង់សួរប្រាថ្នាបញ្ហាសូមអញ្ជើញទៅវត្តចេតពុនចុះនេះបានចិត្តបដោយខ្ញុំក្រាន់បើហ៊ានប្រកាសប្រាប់អញ្ចឹងក៏នាង4នាក់ហ្នឹងប្រកាសប្រាប់មនុស្សទាំងឡាយនៅក្នុងសាវថីចូលឡើងគ្នាចូលទៅវត្តចេតពុនហើយស្ដាប់បញ្ហាដែលគាត់នឹងលើកឡើងសួរព្រះសារីបុត្រជាសាវករបស់ព្រះសមណគោតមតើអាចឆ្លើយរួចនៅបញ្ហានឹងឬក៏អត់ប្រកាសប្រាប់អ្នកសាវថីនឹងឲ្យទៅស្ដាប់មាតៈរបស់ខ្លួនសួរព្រះសារីបុត្រព្រះសារីបុត្រក៏ប៉ុននៅក្នុងកុដិលោកក៏ពិចារណាទៅទេបើសិនជាអាត្មាអញនៅក្នុងកុដិនាងសត្វស្រីស្រីមកចូលកុដិឲ្យសួរវាតៈអញ្ចឹងវាមិនសមវាមិនតំណងអញ្ចឹងលោកក៏ចេញមកគុកនៅកដាលវត្តចេតពុនទៅខ្ញុំដល់ពេលលោកមកគង់នៅកដាលវត្តចេតពុនមនុស្សទាំងឡាយចូលមកក្នុងវត្តចេតពុននាង4នាក់ហ្នឹងចូលមកក្នុងវត្តចេតពុនចូលមកក្នុងវត្តចេតពុនមនុស្សទាំងឡាយហ្នឹងក៏មកតាមលងណែនវត្តញោម
តណែនតាន់តាប់នៅក្នុងអារាមចេតពុនហ្នឹងតដល់ពេលចូលដល់វត្តអញ្ចឹងបានន័យថាអ្នកសាវថីហ្នឹងនាំគ្នាមកលំពេញវត្តញោមចាំសួរណាញោមនាងទាំងឡាយក៏ចាប់ផ្ដើមលើកជាបញ្ហាព្រះសារីបុត្រតែអញ្ជើញចុះមនាលនាងទាំងឡាយចូលលើកសំណួរសួរមកអាត្មាចុះអាត្មាចាំឆ្លើយអញ្ចឹងវាតៈរបស់នាង1000សួរញោមនាងសច្ចាក៏សួរនាងលោលាក៏សួរនាងបដាចាឡាក៏សួរនាងសេឡាវេតកាក៏សួរសួរនោះសួរព្រះសារីបុត្រឆ្លើយរួចទាំងអស់អត់មានទឹះត្រង់ណាទេព្រោះព្រះសារីបុត្រអេតតកៈផ្នែកខាងបញ្ញាសបោញាតិញោមញាតិញោមធ្លាប់ឮលោកទេសតាភ្លៀងធ្លាក់មរៅព្រះសារីបុត្ររាប់អស់ទេធ្លាប់ឮដែរធ្លាប់ឮដែរធ្លាប់ហើយឲ្យតអ្នកស្ដាប់ធោះចឹងកំពូលប្រាជ្ញានៅលើព្រះសារីបុត្រសួរត្រង់ណាក៏ឆ្លើយរួចឆ្លើយអស់1000វេតៈអស់អីសួរឈប់សួរព្រះសារីបុត្រសួរតមនាលនាងនាងទាំងឡាយមានសំណួរទៀតឬបបិតលោកម្ចាស់អស់ហើយអស់សំណួរឥឡូវសួរអាត្មាច្រើនហើយដល់ទៅ1000បញ្ហាហើយដល់វេនអាត្មាសួរម្ដងហើយអាត្មាអត់សួរច្រើនទេសួរតែមួយទេចូលនាងទាំងឡាយឆ្លើយប្រាប់អាត្មាតែមួយនឹងចោះបានហើយមិនបាច់សួរច្រើនទេព្រះសារីបុត្រលោកសួរនឹងសំណួរសំខាន់នៅក្នុងពេលបំពុះកលបុត្រនេះញាតិញោមតើការបំពុះកលបុត្រតែមួយក្នុងចំណុចដែលសំខាន់តែមួយក្នុងការបំពុះតើជារឿងអ្វីសួរប៉ុណ្ណឹងឯងនាងនេះអាកតុយក៏មិនដឹងអាក្បាលក៏មិនដឹងលោកសួរអញ្ចឹងលោកក៏នៅស្ងៀមអេះអញអេះអញមើលទៅសាច់ចានអេះអញអេះអញមើលទៅលោលៀនោះអេះអញអេះអញអត់មើលទៅនាងបដាចាឡានោះក៏អត់អីសេឡាវេតកានោះរឹតតែនៅស្ងៀមទៀតអត់អញ្ចឹងព្រះសារីបុត្រសួរទៀតមនាលនាងអ្វីទៅដែលមានតែមួយកាលកលបុត្រចូលបោះអ្វីទៅដែលចាប់យកតែមួយស្ងៀមទៀតសួរ3ដងព្រះសារីបុត្រថាបញ្ហាអាត្មាត្រូវសួរមានត្រឹមតែ3ដងប៉ុណ្ណោះអាត្មាមិនសួរលើកទី4ទេសួរថានាងឆ្លើយរួចឬក៏អត់បើប៉ិតលោកម្ចាស់ឆ្លើយមិនរួចមេដាបេដាខ្ញុំកណាផ្ដាំថាបើវាតាក់1000ហ្នឹងនណាឆ្លើយរួចបើជាមនុស្សប្រុសធម្មតាសុំយកធ្វើជាប្តីតែបើលោកម្ចាស់អ្នកបួសដូច្នេះគាត់ថាសុំឲ្យបួសក្នុងសំណាក់លោកម្ចាស់ផងព្រះសារីបុត្រលោកព្រះអរហន្តលោកជ្រាបបានលោកមានសង្ឃដីកាក្នុងការនោះទៅកាន់នាងនោះនោះមានដីកាទៅកាន់នាងលោលានាងសច្ចាអីនោះថាអាត្មាមិនទទួលទេមនុស្សស្រីដែលបួសចូលទៅបួសក្នុងសំណាក់ភិក្ខុណីចោះបានចូលទៅបួសអស់ទៅមិនយូរប្រហែលសម្រាប់ព្រះអរហន្តីអស់ទៅណាញាតិញោមអ្វីដែលកាលតែមួយដែលកលបុត្រចូលបោះកាន់យកអ្វីញាតិញោមចូលរឿងឡើងវិញញាតិញោមដែលលើលោកចូលបោះឲ្យលោកសោតទេឧបជាលោកសោតថាសัพពតុខនិសារណៈនិពីអ្នកឆ្លាប់លើដែរសច្ឆេករណដ្ឋាយៈអ៊ីមង្កាសវង្កហេតុថាបពីជេថាមង្ផន្តេអនុកម្មង ឧបាទិយៈសัพពតុខនិសារណៈនិពីអ្នកនេះតែប៉ុណ្ណេះបានណោះ
រាល់នៃការបំពោះសរណៈនពានអ្នកហ្នឹងគឺយើងនពានតែមួយគត់ជាអារម្មណ៍ជាគោលដៅដែលត្រូវបោះអញ្ចឹងតែមួយហ្នឹងគឺយកព្រះនពានហើយនាងឆ្លើយមានរួចឯណាចេះតែវាតៈឯណេះអានោះអានេះអានោះដល់សួរតែមួយឆ្លើយមិនរួចមិនចាញ់មែនទេយំណោះបោះអស់ទៅបើអញ្ចឹងអ្នកបោះទាំងឡាយនោះសិតតែអញ្ចឹងណាមិនមែនតែបោះសម័យនោះទេបោះសម័យនោះក៏អញ្ចឹងដែរណាសិតតែសពតុខៈនិសរណៈនិពានអ្នកណាតើប៉ុន្តែបោះទៅថាអញ្ចឹងទៅប៉ុន្តែហើយពីនឹងចាយន់ចាកថានោះទៅពងើយណាញោមណាប៉ុន្តែទេអញ្ចឹងខ្លាចគេខឹងទៀតនោះធ្វើម៉េចតើបើមកខុសអញ្ចឹងមែនថាព្រះព្រះអង្គហាមបាបពធ5អនេសនៈ21ហើយកាលចូលមកបោះសិតតែប្រកាសប្រាប់សង្ឃសពតុខៈនិសរណៈនិពានអ្នកនៅដើម្បីឲ្យរួចចាក់ទុករស់ខ្លួនរលាស់ខ្លួនដល់ព្រះនិព្វានសច្ចេកករណថាយៈអ៊ីម៉ាន់កាសវង្កហេតុបាបពីជេតមង្គផន្តិអនុកម្មបង្កបាទាយៈដើម្បីតែបដិបត្តិខាងនឹងទេក្រៅពីនឹងអត់ទេស្រាប់ទៅហើយលេងពីងឈោពីងឈប់ប្រលប់ណាណាពីងមកមានគ្នាពីងមកតែឯងពីងដើរដាច់ស្រងវែងចាប់ពីងបានពីងរត់ឡើងឡានហែកកាត់ពីងចោលហើយបច្រាស់ចកៃបាត់ណាញោមណាតែញោមណាស់ដល់ឋានៈហ្នឹងដល់ហែកកាតគ្នាចោលទៀតរត់ឡើងឡានចាប់បានមកហែកកាតចោលទៀតអត់ឲ្យគ្នាទៅយើងគិតមើលអីក៏កាច់សម្បើម្លេះហ្នឹងហើយដល់ហើយតែធေါ်ហ្នឹងធေါ်ព្រះចោលព្រះនោះនឹងចេះព្រះស៊ីម៉ង់បើព្រះមែនទែនត្រូវថ្មោងហ្មងញោមព្រះស៊ីម៉ង់លោកអត់ថាលោកអញ្ញឹមមូលបកាច់តថាគតទៀតតែធរថាគតនោះគ្រោះជប់គ្រោះចំគ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណើតគ្រោះកាច់ចេញទៅគ្រោះជាចូលមកមាត់ឲ្យញាប់ដូចបកួយធរព្រះញោមអាហ្នឹងព្រះធរព្រះតែប្រាប់ញោមអញ្ចឹងអាហ្នឹងធរព្រះមានមមេទៀតបកែជាងហ្នឹងទេក៏ថាលោកថាអញ្ចឹងណាញោមដាក់ដឹកកូនដាក់អាប្រកែហ្នឹងដំងដល់កណារៀងឈឺចកេះដាក់អោមធូចកេះតិចមកណាលើសុកសុកដឹកកូនជះមធុមកមធូខ្លួនតិចឥឡូវដូចប៉មិចទេតបប៉មល់ទុលពុទ្ធោដូចមិនសូវស្រួលស្អស់ស្អាប់ក្នុងខ្លួនណាមិចទេលោកដាក់មកមេទៅស្រោចឲ្យមធុទៅធូរេញោមកណារដូចយើងតិចស្រួលមិនតិចមិនទឹកមធុឲ្យណាហើយមនុស្សអត់ងូតទឹកតាំងព្រឹកឯងមកមួយម៉ោង3មធូមែនទេញោមណោះណាញោមណោះណាពេលខ្លះនោះបើភ្លេចខ្លួនឯងដល់សពតុខនិសរណៈនិពានអ្នកណាអត់ដឹងកតបកិច្ចដែលត្រូវធ្វើពេលខ្លះធ្វើជ្រុលហើយញោមញោមភ្លេចដឹកឃើញទៅបញ្ចូលលោកថែមកាន់តែហោមិនឯកូនជួយមើលតិចមើលឆ្នាំចោហើយឆ្នាំកោនោះមិនដែររស់ស៊ីមានទេអាចារ្យមិនឲ្យទៅមើលទេមករស់លោកឲ្យមើលមិនឯកូនកណាឆ្នាំឆ្លូវហើយនិងឆ្នាំខាលធ្វើបនថ្ងៃណាបានទៅសួរលោកលោកចាំទៅទទួលញោមនិមន្តណាអើយបើមកទៅសួរលោកលោកថាមើលដឹកគុណកណាកើតឆ្នាំអំសាញ់មើលសូត្រថ្ងៃណាត្រូវលោកមើលចុះមើលឡើងថ្ងៃពហុក៏ជាប់សុកក៏ជាប់សៅក៏ជាប់អះមានថ្ងៃពុទ្ធហ្នឹងឯងញោមថ្ងៃពុទ្ធហ្នឹងឯងសូត្រប៉កែនេះសាថ្ងៃពុទ្ធហ្នឹងត្រូវម៉ោងប្រហែលម៉ោង2ជាប់អស់មានម៉ោង5ហ្នឹងណាញោមណោះប៉ុន្តែទេអញ្ចឹងអាចមានអ្នកអន់ចិត្តប៉ុន្តែសុំទោសនេះនិយាយត្រង់ពួកគេថាប៉ាឡោប៉កែទេត្រូវប៉កែទេចំ
ចឹងសុំទោសហើយបើមិនថាមានអ្នកណាហ៊ានថាមែនទេញោមនោះណាបើមិនថាលោកមិនដងបើមិនថាញោមមិនដងហើយបើមិនថាញោមនៅតែភ្លេចចឹងនៅតែកូនធ្វើមួយខ្សែដាក់អាមួយខ្សែស្លៀកខោរាល់ថ្ងៃ27ចកេះដាក់មួយខ្សែមកនេះកូនហើយនៅពីខ្សែទៀតអាមួយវាបើកឡាននៅម្ពិញនោះហើយអាមួយនៅកំពង់សោមនេះកូនដាក់អាមេណាវាដឹកម៉ួយបានណានេះកូនសើប្រាប់លោកអាមេដឹកម៉ួយបានទៀតណាញោមហើយនៅតែប៉ុណ្ណឹងដឹកមេណាវាចេះតែប៉ុណ្ណឹងហើយកុំលឺមាត់ទៅកុំលឺទៅខ្សឹបខ្សឹបទៅមាត់បើអាហ្នឹងឯងដែលមនុស្សពេលខ្លះភ្លេចណាភ្លេចនឹកឃើញអាងអីទៅហ៎អាងអីទៅហ៎ហើយទាំងគេទាំងអាត្មាអ្នកបុះដូចគ្នាអាត្មាហ៊ានថាបើញោមមិនរកអាត្មាអត់ធ្វើទេប៉ុន្តែណាស់តែញោមទៅរកតាមែនទេញោមណោះណាស់តែញោមទៅរកតាបើញោមអត់រកបានស្អីធ្វើហើយបើញោមទៅរកអ្ហ្មាមិនប្រសពដែរលេសនេះគុណបុះអត់ចេះកណាមិនជឿទេឃើញទេញោមលោកថាមិនចង់ទៅញោមតែមិនដែលបុះឲ្យមិនចេះទេជួយមកបន្តិចទៅនេះគុណជះឲ្យមកធុកមកដាក់ទៅទៀកឃើញណាំងប្រទៀកឃើញណាំងមโนកម្មងបណៃធីទេប្រទៀកឃើញណាប្រទៀកឃើញណានេះកលោកប្រកែធរសកត់លោយកសកត់យកប៉ិនតែចេះតែយន់តោមានចេះបើយើងសកត់ខ្លាំងតិចទៅតែធរខ្លាំងណាញោមអានឹងពេលខ្លះយើងនឹងភ្លេចខ្លួនឯងក៏ភ្លេចញាតញោមក៏ភ្លេចដល់តែពេលសួរអញ្ចឹងឆ្នាំជូតឆ្នាំឆ្លូវកណាចង់ធ្វើបន់ដៃម៉ែធ្វើថ្ងៃណាបានហើយសួរអញ្ចឹងឯងលោកឆ្លើយអីមិនហើយធោះជាយន់តោហ្នឹងប្រាប់ហើយសនៈខន្តាំងសុមៀងកលាំងសុពភិតាំងសុហតិតាំងសុខណាសុមហតតោចសុយិទ្ធាំងព្រមចារីសុឲ្យតែធ្វើល្អថ្ងៃណាក៏មៀងគូលល្អដែរធោះហ្នឹងសូអញ្ចឹងតាអ្នកខត្តរិទ្ធល្អជាយាមល្អជាថ្ងៃដែលមានមៀងគូលប្រសើរតាឲ្យតែធ្វើល្អហើយយើងគិតថាម៉េចអីមើលអីបើព្រះថាអញ្ចឹងឯងទៅប្រងប្រឆាំងព្រះនេះជូតដៃឆ្លូវទៅធ្វើថ្ងៃនេះបានត្រូវខាលឲ្យថោះធ្វើថ្ងៃនេះបានត្រូវអាហ្នឹងដូចប្រឆាំងព្រះពេកមែនទេញោមណោះមែនទេញោមទេបើថាកាមិនសូវថាទេញោមកាគេត្រូវមើលកូនកន្លោះកើតធាតនេះឆ្នាំនេះតូនកំមគេថ្ងៃនេះអើកាថ្ងៃនេះទៅវាត្រូវសុំសៅអាទិត្យទេហេអត់ទេពលាបានថ្ងៃសុកណាចូលសុំកលពលាដល់ថ្ងៃសៅបានណាព្រោះសិស្សអ្នកធ្វើការតែអត់ទេតែការនឹងលែងគ្នាឥឡូវហើយអើអញ្ចឹងដាក់ថ្ងៃសុកតាមម្ចាស់ទៅព្រោះគាត់មើលចេញអញ្ចឹងអានឹងជួយអមើលទៅឃើញអញ្ចឹងប៉ុន្តែពេលខ្លាំងក៏វាអត់ទាន់ត្រូវដែរណាញោមខែឆ្នាំត្រូវការបានដល់3ខែលែងគ្នាបាត់ខែឆ្នាំត្រូវមើលដល់សិតដល់សិតតមីហើយប្រាក់ធៀតញោមត្រូវទាំងអស់អានោះធៀតមីអានោះធៀតដុល្លារការឲ្យមើលដល់តិចតជុំថ្មរស់ស៊ីបានដល់3ខែលែងគ្នាបាត់សិទ្ធិបានលែងចុះ1ដុល្លារហើយមីនឹងមិនត្រូវបើដុល្លារដូចគ្នាបើមិនត្រូវតោះបើខ្លះអត់ទេមើលឆ្នាំមើលខែអត់ត្រូវទេឆ្នាំនេះមើលទៅអត់អាមួយធៀតភ្លើងអាមួយធៀតសាំងអីតភ្លើងឯសាំងដាក់ជាមួយគ្នាវាឆាបអញ្ចឹងនៅអត់សុខទេអត់អត់ទៅបើខ្ញុំស្រឡាញ់គ្នាហេណាកុំបន្ទោសម៉ែណាម៉ែតើមើលឲ្យតែកូនឯងនៅជាមួយគ្នាអត់សុខទេអាមួយកូនឯងធៀតសាំងអាមួយធៀតភ្លើងអាហ្នឹងក៏ដាក់ផ្ទះណាឆេះផ្ទះហ្នឹងណា
គាត់មើលឃើញអញ្ចឹងណាញោមអត់ទេឆេះឆេះខ្ញុំយកបើខ្ញុំឆ្លាញ់សាប់ឥឡូវដល់រាល់ថ្ងៃតាំង79មកកូនមកកតេលកុំឲ្យតែឆ្លោះគ្នាមួយម៉ាត់កូនមួយចេញមួយកូនមួយចេញមួយទៀតបើកមុងមកព្រឹកមកចេញអត់អស់នោះតាកមួយខ្វៃខ្វៃអីស្មើអស់នោះមួយទៀតសុំមិនកាលហ្នឹងអត់អត់ដែលមើលឆ្នាំខែអីទេមើលទៅវាខុសតែធ្វើម៉េចបើឆ្លាញ់ទៅហើយហើយដល់អ្នកមើលត្រូវពេលខ្លះដើរចិត្តផ្ទះគាត់ចានហោះវើប្រាំងវើប្រាំងអាហ្នឹងក៏មានដែរមែនទេញោមណោណាញោមណោប៉ិនអាស្រ័យលើយើងមើលក៏មើលចឹងទៅណាញោមណាប៉ិនបនសំវក៏មើលអីហ្នឹងញោមអីធ្វើបនសោះមើលដែរពិបាកណាញោមទៅពិបាកណាហើយដល់រោអាត្មាតមុនទេមើលឯកគុណថ្ងៃនេះតនេអត់ថាទេញោមជាប់ហើយដឹកគុណណាយគ្រូវាមើលមកអញ្ចឹងហើយម៉ែប្រាប់តែចង់បានដឹកគុណឥឡូវរវល់ទៀតមិនដែលបានចុះញោមដាក់តាមអាត្មាទៅហើយទេដាក់តាមដឹកគុណវាអត់ត្រូវគ្រូអត់ទៅទេអញ្ចឹងទៅយកគ្រូមកទេទៅជិលទៅត្រូវគ្រូទៅហើយហ្នឹងអញ្ចឹងទៅតាមតណ្ហើគ្រូអញ្ចឹងទៅធ្វើម៉េចប៉ណ្ណានេះទេយូរយូរគ្រូខឹងទៀតហើយបណ្ឌិតអាត្មាលើកឡើងមកដើម្បីពិចារណាទាំងអស់គ្នាណាញោមណាដោយពាក្យដែលអាត្មាលើកឡើងអញ្ចឹងសពតុខៈនិសារណៈនិពាននេះយកនិពានជាអារម្មណ៍បើមិនបានដល់និពានទេក៏បដិបត្តិខ្លួនកតបកិច្ចរបស់ព្រះសង្ឃគឺបរៀងធម៌ញាតញោមនាំពាក្យព្រៀនបដៅរបស់ព្រះពុទ្ធឲ្យញាតញោមស្ដាប់ទេនៅតនេបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅរាគៈបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅតោសៈបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅមោហៈបើមិនអស់ទេក៏ហាត់ពុតដើម្បីតម្រង់ខាត់ឲ្យវាចង់អស់ឬក៏ដើម្បីជាយាមឃើញទេញោមបើមិនអញ្ចឹងទេសិក្សាវិបស្សនាធុរៈគន្ធធុរៈជាកតបកិច្ចរបស់អ្នកបួសហើយបើនៅអង្គុយចាហ្នឹងសរសេរអាហ្នឹងមិនមែនទេហើយញាតញោមអញ្ចឹងដែរបើរអាចារ្យទៅប៉ិនណាស់ទៅអាចារ្យមិនសបោសិលដូចលោកចាញ់លោកហើយលោកខុសអានេសនៈ21លែងនិយាយហ្នឹងអាបាបតធ5ក៏ខុសអានេសនៈ21ក៏ខុសហើយញោមចាំមើលហោហើយចេះធ្វើទៅធ្វើមិនបើ20000លើហ្នឹងហើយទៅចប់សពដាក់សពសពដាក់អញ្ចឹងនិយាយតិចតិចកុំឲ្យវាលឺវាខឹងញោមមែនទេញោមណាហ្នឹងហើយអញ្ចឹងស្មានលើកឡើងមកនេះគឺសំណួររបស់ព្រះសារីបុត្រនាង4នាក់ហ្នឹងទៅបួសអស់ទៅសម្រាប់ព្រះអរហន្តីអស់ទៅព្រោះតម្រង់ទិសរបស់នាងគឺសពតុខនិសារណៈនិពានណាញោមណាបានព្រះអរហន្តីអស់ទៅនិយាយអំពីប្អូនពៅញោមប្អូនពៅហ្នឹងញោមប្អូនពៅមិនឈ្មោះអីប្អូនពៅគាត់សច្ចកៈនេះក្រុនហ្នឹងតួអង្គរបស់រឿងហ្នឹងខ្ញុំឯងអូនពៅគាត់ណានៅឯវេសលីនោះក្អេងខាងណាចេះពីមេដាបេដា1000វេតៈចេះពីគ្រូអាចារ្យទេសាប្រមោកគ្រូដតេចេះមិនទៅចឹងគ្មានណាដល់គាត់ទេពួកស្ដេចភ្លេចជវិលើកគាត់ទៅជាអ្នកខ្លាំងនៅក្នុងក្រុងវេសលីបរិស័ទទាំងឡាយគេជឿគេជាគេប្រកាសថាសច្ចកៈនេះគឺប្រកែគ្មាននរណាប្រកែដល់ដោយអាត្មាថាទៅសរសើរខ្លាំងលយកាន់តែខ្លាំងណាញោមណាអញ្ចឹងគ្មាននរណាដល់ស្រាប់តែព្រះដ៏មានពុទ្ធិព្រះអង្គនិមន្តយាងទៅគង់នៅឯកោដាគិរសាលា
នីព្រៃមហាវ័នទៀបក្រុងវេសាល័យកាលនោះសច្ចកៈនេះគុំសួរព្រះសម្មាសម្ពុទ្ធលើល្បីរសមណៈគោដំមនុស្សប្រកែមកចម្ពូទ្វីបដូចមានកិត្តិស័ព្ទសម្បើមណាថាប្រកែណាដោះស្រាយអីក៏រួចដែរហើយយើងក៏ប្រកែគេថាខ្លួនគេយើងក៏ប្រកែមកចម្ពូទ្វីបគ្មានណាឆ្លើយរួចដូចគ្នានោះចាំមើលចောင်းសាក់ជាមួយសមណៈគោដំលើមើលណាក្រាន់ជាងណាអ្នកចောင်းខ្លាំងណាញោមស្រាប់តែថ្ងៃមួយព្រះអសិជីមានអមដែលឮលោកទេសរឿងព្រះអសិជីទេបញ្ចវគិ5រូបនោះព្រះអសិជីក្នុងនឹងមួយអង្គដែរឮដែរដែរឮដែរដែរអូបើដែរស្រួលនិយាយគ្នាទេបើអត់ដែរមិនដឹងទេដូចដឹកគោមើលទូទាស់អញ្ចឹងណាញោមហើយតែបើដែរអញ្ចឹងស្រួលនិយាយគ្នាទេព្រះអសិជីលោកចូលតបិណ្ឌនៅក្នុងវេសាល័យដល់អសច្ចកៈនេះចេញពីផ្ទះរបស់គាត់ចូលទៅក្នុងវេសាល័យហើយតាមគម្ពីរព្រះអថាកថាគេបញ្ជាក់ថាដំណើរនោះដើរកថេកទៀតណាញោមដើរកាងត្មងញាតិញោមតែលើគេនិយាយរឿងជើងកាងហ៎ជើងកាងនឹងជើងកថេកអញ្ចឹងសច្ចកៈនេះជើងកាងទៀតណាញោមដើរកថេកដើរដូចទៅអើបើនិយាយភាសាខ្មែរសាមញ្ញទៅដើរគ្មានណាដល់អញណាញោមបងបិណ្ឌអសជីបងបិណ្ឌបិណ្ឌអញ្ចឹងទៅបានអាហារហើយក៏ត្រឡប់មកវិញត្រឡប់មកសច្ចកៈនឹងដើរមកវជុលមុខដើររៀងប្របាក់ធ្វើដល់អាត្មាចុះពីលើក្រែធ្វើឲ្យដូចវាមិនដំណងដល់ដើររៀងកាងដាក់ណាជើងកថេកដាក់ណាហើយសួរសាមណេរឈ្មោះអីសួរលោយទៅអាត្មាអសជីសាស្តារបស់សាមណេរនឹងសាមណេរគោដំមែនបាទចំណែនពោសាសនាសាស្តាអាត្មាគឺពុទ្ធជាអង្គម្ចាស់សមណគោដំមើលខ្ញុំកណាសួរតិចមើលតើព្រះសាស្តារបស់លោកម្ចាស់នោះជាប្រក្រតីប្រចាំថ្ងៃតែងតែឲ្យអវាទនឹងទូលមានលោកម្ចាស់ថាយ៉ាងម៉េចមនាលព្រាមព្រះសាស្តារបស់អាត្មាតែងតែទូលមានថារូបមិនទៀងវេទនាមិនទៀងសញ្ញាមិនទៀងសង្ខារវិញ្ញាណមិនទៀងរូបជាទុក្ខវេទនាជាទុក្ខសញ្ញាជាទុក្ខសង្ខារជាទុក្ខវិញ្ញាណជាទុក្ខរូបមិនមែនរបស់ខ្លួនវេទនាសញ្ញាសង្ខារវិញ្ញាណក៏មិនមែនរបស់ខ្លួនសាស្តាអាត្មាលោកតែងតែបដៅអញ្ចឹងអូមានតែប៉ុណ្្នឹងទេហ៎សួររៀងចង់ផ្ចាញ់ណាញោមមានតែប៉ុណ្្នឹងទេហ៎ថាមានច្រើនទៀតប៉ុន្តែអ្វីដែលចំណុចសំខាន់របស់សាស្តាអាត្មាគឺលោកទូលមានអញ្ចឹងនឹងរូបមិនមែនជារបស់ខ្លួនរូបមិនទៀងសង្ខារមិនទៀងវិញ្ញាណអីសពគ្រប់មិនទៀងតែអស់អញ្ចឹងឯងអត់ជឿញោមមិនជឿអត់ជឿអញ្ចឹងណាញាតិញោមមិនជឿព្រោះសច្ចកៈនេះសំកាល់តរូបនឹងជារបស់ខ្លួនហេតុអីបានថាមិនមែនរបស់ខ្លួនទូលមានខុសរបៀបអញ្ចឹងសិតតអ្នកប្រកែល្បីមកចម្ពូទ្វីបដែរគេថាអញ្ចឹងណាញោម
ឥឡូវយើងវិលមកសេចក្តីហ្នឹងមកសម្រាប់ញោមវិញរូបទៀងទេរូបទៀងទេវេទនាទៀងទេសញ្ញាទៀងទេសង្ខារទៀងទេវិញ្ញាណទៀងទេរបស់ណាមិនទៀងរបស់នោះជាអ្វីជាទុកមែនទេញាតិញោមហើយរបស់នឹងជាទុកហើយតើយើងគួរធ្វើយ៉ាងម៉េចកុំខ្វល់ពេកបាទនោះជាទុកនោះមែនទេញោមណោះសាស្ត្រាយើងទូលមានអញ្ចឹងរូបអត់ទៀងរូបជាទុករូបជាអនត្តាណោះហើយបើរបស់នឹងជាទុកជាអនត្តាមិនទៀងទេកុំខ្វល់រឿងនឹងពេកយើងច្បាស់ចឹងខ្លួនឯងទៅមែនទេញោមណោះមើលឥឡូវចាប់ដើមរូបមិនទៀងមើលរូបមើលមិនទៀងកាលពីនៅកមុំស្មារូបចឹងញោមពាក់វ៉ែនតាអីនេះហឺមិនធម្មតាទេញោមណោះឥឡូវអត់ក្មេងលីងនេះមិនធម្មតាទេញោមហឺនងហើយញោមញោមសក់សញោមញោមស្បែកជ្រួញនេះកាលនៅក្មេងស្មានតែអាក្រក់មែនទេញោមនឹងតាមអាត្មាកើតមិនទាន់ទេបើកើតទាន់ហេងសួយលងស្នែងញោមទៀតកាលហ្នឹងប៉ិនចៃដន់មិនចង់កើតកាលនោះព្រោះលឺដូចជំនន់វេទនីចាំកើតបែកចពតហើយនេះសបាយលេងនិយាយអើអញ្ចឹងមិនមែនអន់ទេមែនទេញោមណោះមែនទេនឹងចាឥឡូវមិនដែរមកដល់ឆ្នាំនេះមិនដែរទៀងឬមិនទៀងមិនទៀងជួនរាំងជួនភ្លៀងជួនត្រូវជួនខុសឃើញទេអានោះអញ្ចឹងញាតិញោមអត់ទៀងអញ្ចឹងណាកម្លាំងកាលពីមុនខ្លាំងណាទូលក៏បានរែកក៏បានកឌៀតក៏បានឥឡូវចប់ចង់ទូលដូចមុនក៏អត់កើតយងដល់ខ្លួនឯងអត់ចង់រួចយងយងចង់តោទៅមុខទៀតដាក់ជើងជំនួយមួយទៀតជ្រើច្រត់មើលឲ្យទៅចំហៀងដាក់ច្រត់ទៅពីចំហៀងកុំឲ្យទៅទេចាំបើយងតែអាត្មាខ្លួនឯងមរួយផលហ្នឹងប្រងយួរទឹកយួរស្អីដូចមុនមិនកើតមែនទេញោមណោះទៀងទេនោះអត់ទៀងទេហើយដល់អត់ទៀងអានឹងជាអីជាຕົកចាស់ឥឡូវຕົកឲ្យសពណោះចាប់ដើមឃើញຕົកហ្នឹងមែនទេញោមណោះຕົកហ្នឹងឥឡូវនេះទោះបីមានលុយចាយរាប់មិនអស់តកាលណាទឹកនោមផ្អែមមួយចូលទៅក៏គ្មានសុបាយចិត្តឡើយណាទេមែនទេញោមណាលុយចាយមិនអស់តកាលណាលើសឈាមឡើងជាតិខ្លាញ់ចុករយសពុនជើងអីសពគ្រប់នេះចាប់ដើមភ័យខ្លួនណាមែនទេហើយញោមឆ្ងល់ណាឆ្ងល់ឲ្យតែចាស់ស្ពឹកញឹកទេញោមឆ្ងល់ណាឲ្យតែចាស់ស្ពឹកអង្គុយបន្តិចតិចស្ពឹកអត់ដឹងខ្លួនពេលខ្លះក្បាលឯងវាទៅជាស្ពឹកពេលខ្លះអាខាងក្រោយនេះចុកចុកចរន្តនៃឈាមនឹងដើរអត់ស្រួលទេវាផ្ទះឯងញោមវាស្ទះខ្លាញ់ដល់ណាមួយអត់ឲ្យស្ពឹកហើយថ្ងៃណាមួយវាស្ទះលែងដើរងប់ទៅណាញាតិញោមមិនមែនស្រួលទេណាញាតិញោមបាត់យូរឈឺហេតុអីបានឈឺក្បាលជាកង់ម៉ោង2ចរន្តនឹងវាអត់ព្រមដើរតែលយូរទៅវាស្ទះខ្លាញ់ហើយតែអត់ស្ទះខ្លាញ់តែស្ទះខ្លាញ់វាអត់ទៅណាឈឺស្បឹកចុកណាញោមណោះលេបអាហារទៅអាខាងក្នុងនេះវាកិនមិនសូវស្រួលរឹងពេកឈឺដាក់ទុនពេករីកចុះយ៉ាប់ឲ្យយ៉ាប់ម្លេះញោមណាញោមណោះថាលេបទៅវាស្រួលហើយវាអីទៅវាចាំតែឯងឫសដូងបាក់ទៀតចប់នៅនឹងតែចូលប្រគុណ2ម៉ោងតែឯងណោះមិនមែនស្រួលទេញាតិញោមអានឹងសក់ទេ
អត់ទេអានោះវាជាទុកមែនទេញោមតោះឯមនុស្សវាជាផ្លិចផ្លិចតែមនុស្សផ្លិចខ្លួនណាអញសក់អាសក់ណាពេលគេញ៉ាំបាយម្ដងម្ដងរសិតតាហាងទំនើបយោទំនើបណាមរៀលមរៀល100 100 10000 10000ចង់ទេចង់អាមកពេល100 200យោសាទំនើបអួតគេណាអាពេលចូលណាអាពេលចេញទៅលាក់លៀមហោមមើលមិនឃើញណាតែណាពេលចូលទៅអួតនោះអួតលែងនិយាយណាញោមណោះសិតទៅហៅគ្រូសាមកពុយទៅរកកន្លែងណាលុយលុយហ៎ឲ្យតែឯងនោះវាក្រាន់ណោះដល់តែពេលចេញរកអាណាលាក់លាក់អាណាមលាក់ចេញកើទៀតទៅរកកន្លែងលាក់លាក់ពូនពូនមែនទេញោមមែនទេញោមចាពេលចេញមលុយដែរទៅហៅមកពុយមលុយចឹងដែរមកមកពីដឹងអានោះវាមិនល្អចឹងទាំងអស់ហ្នឹងវាអត់ល្អអាហ្នឹងវាជាទុកបាននាងគ្នាពិចារណាសេចក្តីហ្នឹងបានព្រះអសិជីថាសាស្តាអាត្មាទូលមានតែប៉ុណ្ណោះអញ្ចឹងឯងទូលមានអញ្ចឹងតែរបស់ណាមិនទៀងរបស់នោះជាទុកហើយតើកាលណារបស់នោះជាទុកអាហ្នឹងមិនមែនរបស់ខ្លួនផងអាហ្នឹងមកវាមិនមែនរបស់ខ្លួនបើវាកើតទុកហ្នឹងមានអីជារបស់ខ្លួនហើយរឿងហ្នឹងនៅមានតែមុខទៀតឥឡូវនោះវា59នាទីទៅហើយវាដល់កន្លែងព្រោះទៅហើយតោះស្លេះសិនមែនទេញោមណានឹងសុំស្លេះប៉ុណ្ណឹងសិនអនុមោទនីនឹងការសំដែងពុទ្ធទេសនាប្រមាណប៉ុណ្ណេះមានការលើលោះខ្វះខាតយ៉ាងណាសុំញាតញោមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសសូមលើកបុណ្យកុសលម្បាលម៉ានទិសជូនដល់លោកឪពុកឯងផ្លង់សូមអនុមោទនីបុណ្យអំពីកូនចៅប្រុសស្រីទាំងអស់បានធ្វើបុណ្យទិសជូនវេលាគ្រានេះលើកបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គជូនញោមញាតពុទ្ធបរិស័ទទាំងអស់ស្ដាប់ពធទាំងនៅទីនេះទាំងតាមវត្ថុផងដែរសូមបានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនីអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី6សន្មតថាស្លេះប៉ុណេះសិនអេវាំងលើកឡើងនៅក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6សច្ចកនិក្រុនណាញោមឃើញខាងណាស់ញោមសម័យព្រះសច្ចកនិក្រុនហ្នឹងមានបងប្អូន5លក្ខនៅវេសាលីស្រី4ប្រុស1គត់នាងសច្ចានាងលូលីនាងបដាចាឡានាងសិលាវេតកានិងសច្ចកនិក្រុន5នាក់ឪពុកក៏ចេះវេទម្ដាយក៏ចេះវេទបញ្ហាកម្មទាំង1000សួរអត់មាននៅណាឆ្លើយរួចទាំងអស់មកក្នុងចម្ពោះទ្វីបញោមរហូតដល់បរៀនកូនស្រីនាងសច្ចានាងលូលៀននាងបដាចាឡានាងសិលាវេតកាចេះដូចឪពុកម្ដាយទាំងអស់ហើយប្រាប់កូនណាកូនណាកូនឯងដើរសួរគេទៅបើនៅណាឆ្លើយបញ្ហា1000របស់កូនរួចបើនៅនឹងជាប្រុសយកទៅប្តីទៅកូនតែបើនៅនឹងជាសមណៈអ្នកបោះគេឆ្លើយរួចកូនឯងចូលបោះក្នុងសំណាក់គេចុះកាលនឹងប៉ាឡោកើតមិនតន់បើកើតតន់ឆ្លើយយកទាំង4មានទុកមួយតើបើតែកើតមិនតន់កាលនឹងសង្ស័យនៅប្រែកនោះមិនដឹងញោមមិនតន់មកដល់ណាញោមឆ្លើយទៅទៅសួរសំណាក់ព្រះសិរីបុត្រសិរីបុត្រឆ្លើយរួចទាំងអស់ហើយដល់សាលតាវិទ្យា
្រះសារីបុត្រត្រូវសួរតែមួយសំណួរឯអាត្មាសួរតែមួយឯនាងនាង4នាក់ហ្នឹងសួរអាត្មា1000បញ្ហាឥឡូវអាត្មាសួរតែមួយឯសួរមកលោកម្ចាស់សួរមួយហ្នឹងឆ្លើយអត់រួចសុំបួសទៅបួសអស់ទៅ4នាក់ហ្នឹងស្រីហ្នឹងបួសជាភិក្ខុនីក្រោយមកសម្ដេចព្រះអរហន្តីអស់ទៅនាងសច្ចានាងលោលៀននាងបដាចាឡានាងសិលាវេតកាបួសខ្ទេចទៅនៅសល់តែមួយសច្ចកៈនិក្រុនញោមញោមធ្លាប់លឺដែរធ្លាប់លឺឈ្មោះគាត់នឹងទេធ្លាប់លឺដែរអត់ទេអត់រហូតចឹងទៅបាច់លឺបាច់អីគេទេព្រះមនិនបញ្ញាប្រាជ្ញរឿងរឿងស្ងាយដោយបញ្ញាចាញ់សច្ចកៈនិក្រុតក្រៅពុទ្ធវិន័យអព្យាស្រ័យលះបងពាកសត្រង់តាមគប់ចៃសោះសារខ្លួនឯងក្រៃលើកកំពស់ដោយដងតុងបង្កើតមោះងឹតដោយពលឥតពាកទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រតិគឺបញ្ញាឆ្លាប់លើដែរឆ្លាប់លើដែរតាំងចេះថាទៅឆ្លាប់ដែរឆ្លាប់ហ្នឹងឯងលោកសោតអញ្ចឹងឯងក្នុងពុទ្ធជ័យមង្គលគាថាទី6សច្ចកៈនិក្រុននេះនៅវេសល័យញោមរៀនពីឪពុកចេះ500បញ្ហារៀនពីម្ដាយចេះ500បញ្ហាទៅរៀនពីគ្រូអាចារ្យទេសាប្រមុខចេះលើឪពុកម្ដាយទៅទៀតអញ្ចឹងក្អេងក្អាងហ៎ក្អេងក្អាងបើចម្ពោះទ្វីបនឹងសួរគ្មានណាហ៊ានឆ្លើយទេឲ្យតែសច្ចកៈនឹងសួរអត់មានណាហ៊ានឆ្លើយទេញោមទៅសួរណានេះក៏មិនរួចទៅសួរណានោះក៏មិនរួចរហូតទៅដល់សួរដើមឈើណាគេនិយាយខ្លួនគេណាបើយើងចង់សួរទៅដើមឈើដែលគ្មានវិញ្ញាណក៏វាភ័យរំជួយញាប់ញ័រដែរអញ្ចឹងគ្មានណាម្នាក់ឆ្លើយរួចចំពោះបញ្ហាកម្មដែលយើងបានសួរទេស្ដាប់តែពេលនោះព្រះបរមសម្ពុទ្ធជាអង្គម្ចាស់របស់យើងព្រះអង្គគង់នៅកោដាគិរសាលានៃព្រៃមហាវ័នញោមល្បីតែព្រះគោដំនឹងប៉កែណានាណានាក៏គេសរសើរដែរពួកស្ដេចលេខជវីក៏គេសរសើរដែរថាសមណៈគោដំប៉កែវាតាក់ត្រង់ណាក៏មិនដែលទៅមិនដែលទាល់ដែរអញ្ចឹងសច្ចកៈនិក្រុននេះក៏តាំងចិត្តជួបសមណៈគោដំសួរប៉ើងម្ដងណែញោមណាសួរព្រះអង្គឲ្យប៉ើងម្ដងណែញោមធោព្រះមកណោណាប៉ុន្តែព្រះញោមដឹងតែព្រះអណាវរណញ្ញាណមែនទេញាតិញោមញោមយល់ទេយល់ព្រះអណាវរណញ្ញាណយល់ទេព្រះអណាវរណញ្ញាណនឹងបានន័យថាគ្មានញាណត្រង់ណាមួយដែលព្រះអង្គមិនដឹងទេទីណាកន្លែងណាក៏ព្រះអង្គជ្រាបទាំងអស់បើណាបរិស័ទដើរមកក្នុងរោងបន់ព្រះអង្គដឹងញោមមកចង់ស្ដាប់អីឃើញទេអ្នកដែលអង្គុយស្ដាប់នឹងដឹងតែចិត្តរបស់មនុស្សនឹងកំពុងតែក្រាស់ដោយអ្វីមោហៈតោសៈឬក៏លោភៈដឹងអញ្ចឹងឯងបានកាលនោះព្រះអាសិជិយ៉ាងអាសិជិលោកនិមន្តបណ្ឌបាទសច្ចកៈនិក្រុននឹងចេញពីផ្ទះរបស់ខ្លួនទៅដើរចូលទៅក្នុងក្រុងវេសាលីដើរជើងនឹងរៀងកថេកផងដើររៀងកាងគ្មានណាដល់អញណាញោមជួបព្រះសិជីមកពីបិណ្ឌវិញសួរមើលលោកម្ចាស់ដល់ចម្រើនលោកម្ចាស់បួសនៅក្នុងសាសនាសមណគោដំតើលោកម្ចាស់សាសនារបស់លោកម្ចាស់តែងតែទូលមេដូចម្ដេចសួរព្រះសិជីញាតិញោមដែលឮលោកទេសឈ្មោះព្រះសិជីដែរញាតិញោមដែលឮដែរ
ហ្នឹងហើយសោះដែលចឹងទៅណាញោមណាអូប្រកែកណាស់ញោមណោះទេអីក៏បានដែរឬអីក៏ដែលដែរប៉ិនរឿងចាំចាំកុំអាថាចាំមើលទេចប់សិនព្រះអសិជីលោកតបថាមនាលព្រាមសាស្តារបស់អាត្មាតែងតែទូលមានថារូបមិនទៀងវេទនាមិនទៀងសញ្ញាសង្ខារវិញ្ញាណមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាតុរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់ខ្លួនមនាលព្រាមសាស្តាតថាសាស្តាអាត្មានោះណាតែងតែទូលមានដូច្នេះឯងអូប៉ណ្ណឹងឯងបួសមកកណោចេះប៉ណ្ណឹងណែញោមហេតុអីបានគោដំទូលមានអញ្ចឹងរូបថាមិនមែនយ៉ាងម៉េចរូបមិនទៀងយ៉ាងម៉េចពេលនេះវេលានេះខ្ញុំកណាកាន់រូបនៅរូបជាប់រូបមកសួរលោកម្ចាស់មកដល់រូបហេតុអីថាមិនមែនហេតុអីថាវាជាតុកហេតុអីថាវាមិនមែនបោះខ្លួនចាំមើលចាំមើលសមណៈគោដំសួរឲ្យប៉ើងម្ដងចេញទៅញោមចេញពីដឹងទៅចេញទៅគេទៅប្រកាសនៅក្នុងនគរពួកស្ដេចលេខជវីញោមទៅប្រកាសនៅនគរវេសលីឲ្យស្ដេចលេខជវីញោមអាបរិជាអង្គណាក៏ដោយមនុស្សវនាណាក៏ដោយនៅវេសលីនេះបើចង់ដឹងសមណៈគោដំប៉ើងមិនប៉ើងថ្ងៃហ្នឹងទៅជាមួយយើងទៅជាមួយខ្ញុំព្រះអង្គមកនៅដើរប្រកាសសួរវាតេដល់តែសមណៈគោដំឆ្លើយមិនរួចញោមណាប្រកាសអញ្ចឹងមនុស្សទាំងឡាយលើអញ្ចឹងអុយគេទៅលើគេល្បីថាព្រះពុទ្ធសមណៈគោដំនឹងប្រកែកណាបញ្ញាខ្លាំងណាហើយក៏គេល្បីថាសច្ចកៈនៃគ្រុននឹងក៏ប្រកែកដែរមិនចម្ពូតទ្វីបគ្មានណាឆ្លើយរួចទេឥឡូវគិតយើងនាំគ្នាទៅមើលមើលទៅមើលទៅស្ដាប់មើលតើអស្ចារ្យយ៉ាងម៉េចនេះក៏តាមប្រាប់គ្នាមួយម៉ាត់មួយម៉ាត់នោះក៏ប្រាប់គ្នាមួយម៉ាត់មួយម៉ាត់មានរដ្យោណាប្រកាសញោមមានទួតទួណាប្រកាសតមាត់មួយទៅមាត់មួយមាត់មួយទៅមាត់មួយមកក្រុងវេសលីញោមច្រើនណាស់ស្ដេចលេខជវី500នាក់ញោម500នាក់ហ្នឹងទៅហែហោមជាមួយនឹងសច្ចកៈនៃក្រុនដើម្បីចង់ដឹងថាតើវិទ្យារបស់សច្ចកៈនៃក្រុនហើយនឹងបញ្ហាដែលឆ្លើយតបរបស់ព្រះសមណគោដំក្រាន់បើមួយណាខ្លាំងជាងតែបើមួយណាសម្បើមជាងជឿអ្នកនោះហើយអ្នកនោះក្រាន់បើហើយនេះក្អេងក្អាងញោមម៉ែពួកចុះគេល្បីហើយតែសួរដើមឈើអត់វិញ្ញាណក៏ប្រភ័យដែរដើមឈើហ្នឹងណាញោមហ្នឹងឆ្លើយមិនរួចទេទៅដល់ឯកោដាគីរសាលាសួរពិខុបទាំងឡាយបបិទ្ធលោកម្ចាស់អ្នកបុស្សដល់ចម្រើនតើព្រះកោដំគង់នៅឯណាសួរព្រះអង្គនៅឯកោដាគីរសាលាណាញោមញាតិញោមដែរទៅស្រុកឥណ្ឌាដែរដែរដែរទៅស្រុកឥណ្ឌាដែរអត់ទេណោអត់អញ្ចឹងទៅបាច់ទៅបាច់អីទៅចុះទៅដល់ហ្នឹងគេប្រាប់ញោមម៉ែកោដាគីរសាលាហ្នឹងមានសសរស្ដំមួយដែលប្របាទអាសោបរិជហ្នឹងលោកធ្វើសម្គាល់នៅនឹងអាត្មាបានទៅទេសនានៅកន្លែងនោះនាំធម្មយាត្រាទៅប៉ុន្តែអង្គុយទេក៏ទេនៅនោះនៅកន្លែងកោដាគិរសាលានីប្រៃមហាវត្តមានស្រះទឹកមានអីនឹងល្អណាស់ញាតិញោមគួសម័យ
នឹកដល់កាលនោះតើវាអស្ចារ្យប៉ុណ្ណាដែលយើងឃើញថ្មឃើញថ្មបៃក្រៀមឃើញអិតអីនៅកកំណោហ្នឹងហើយយើងគិតសម័យនោះតើព្រះដ៏មានពភៈព្រះអង្គគង់នៅទីហ្នឹងយ៉ាងណាយ៉ាងណាគួរកើតសេចក្តីជ្រះថ្លាដល់សិក្សារឿងសាច់រឿងដែលនៅកោដាគារសាលាហ្នឹងរឹតតែយើងសម័យនោះឃើញតែអោគិតទៅសម័យនោះអញ្ចឹងណោណែឥឡូវញាតិញោមចាំគិតណាចាំពិចារណាណាព្រះអង្គលោកគង់ក្រោមដើមឈើកំពុងសម្រាកពេលថ្ងៃនោះសច្ចកៈនៃក្រុនហ្នឹងក៏សួរភិក្ខុថាព្រះអង្គលោកគង់នៅក្រោមដើមឈើនៅក្រោមដើមឈើទីសំងំរបស់ព្រះអង្គតើបានសច្ចកៈនៃក្រុនហ្នឹងនាំស្ដេចលេខជវី500នាក់ហើយមនុស្សទាំងឡាយហ្នឹងទៅលងណែនកន្លែងហ្នឹងញាតិញោមពេញកន្លែងហ្នឹងនឹងទៅដល់ព្រះដ៏មានពភៈព្រះអង្គទ្រង់គង់ធម្មតាញាតិញោមធ្លាប់លើកំពីហើយបើធ្លាប់លើធម្មកថាលោកសំដែងហើយព្រះអង្គមិនដែលចេះទៅក្រាលអាសនៈឲ្យនរណាអង្គុយអីទេអត់ទេបាទមិនដែលចេះទៅប្រើពាក្យសំដីតតៈទទួលអីទេបើព្រះអង្គធ្វើអភិវន្ទចំពោះបុគ្គលណាបុគ្គលនោះអត់នៅទេក្បាលញាតិញោមព្រះអង្គញាតិញោមព្រះអង្គនោះលើនៅញោមលើនៅព្រះអង្គនេះមិននិយាយរឿងព្រះអង្គទេជាសាសនាឯងបាននិយាយវិសាវៈព្រះអង្គភិក្ខុធម្មតាសមតិសង្ឃត្រត្រង់ដោយសិល4សិល4នេះគឺសិលសម្បើមផុតលេខញោមសិក្ខាបទ227សិក្ខាបទសាមណេរសិល10មែនប៉ុន្តែលោកមាននាសនង្គៈ10តន្តកម្ម10សិក្ខាវត្ត75លោកកវិច្ចសិក្ខាបទ49ញោមហើយយើងសិល5ឯគេហើយគេអ្នកមានសិលគេមកក្រាលកទេលហើយយើងអង្គុយគេមកកាប់ដងឲ្យយើងផាត់ហើយគេលើកទឹកត្រីទឹកស៊ីអ៊ីវគេជូនទឹកសុទ្ធយើងហើយយើងអោអញឆ្នាំក្រោយហែមកទៀតទៅលោកចេះទទួលលើទទួលហើយបើទៅលោកវត្តនោះអង្គុយឲ្យថ្មឹងតែកទេលអត់ក្រាលឲ្យឯងអង្គុយផងហើយយើងគិតមើលគិតយ៉ាងម៉េចសบายចិត្តទេអញ្ចឹងអស់ញាតិញោមតាញាតិញោមតើបុគ្គលដែលទាំងពីរនេះមួយណាបានបន់ជាងមើលទៅញោមនៅបុគ្គលទាំងពីរហ្នឹងមួយណាបានបន់ជាងនឹងអបយល់ចឹងហើយកុំងោដូចខ្ទួយមនុស្សយើងមិនចាំបាច់រឿងលោកសង្ឃទេតែមកបន់ហ្នឹងចឹងដែរតែទៅដល់រោងបន់គេមើលម្ចាស់បន់គេអត់មកទទួលចាប់ដើមគិតតែកាលពីទៅប្រាប់បុនអញយកសម្បត្តិដល់ផ្ទះស្អែទៅអញ្ជើញទៀតកំខានណាអ៊ំប៉ាឡោគេមកទេសណាអ៊ំជើញទៅផោះបានគ្នាច្រើនបើគ្នាតិចនោះក៏លោកមិនសូវមានអារម្មណ៍ទេសដែរទៅបានគ្នាច្រើនណាអ៊ំដល់មកដល់បុនអាគ្នាវារវល់ញោមទៅឡាទៅទួលភ្ញៀវណេះផងមើលទៅក៏ទេលខ្វះផងលោកក៏ជិតមកទៀតអីអញណេះផងនោះផងដើមមិនបានមើលយើងឯណារត់ណេះរត់នោះឯងតាំងគិតហោះបានតែម្ដងហ្នឹងឯងនាងអើយមកធ្វើមិនឃើញតែបបអត់ស៊ីផងឃើញលេបវាមិនចូលអាគេមិនហៅផងទៅលេបអ្មេចទៅនោះដល់ទៅពេលអញ្ចឹងចាប់ដើមគិតអាហ្នឹងរឿងញោមប្រសក់ផងមែនទេញោមប្រសក់ផងរឿងបសក់ហ្នឹងវាច្រើនជាងរឿងលោកលោកមិនសូវសបោទេប៉ុន្តែរឿងញោមផងគេទៅប្រាប់បនញោមគេអញ្ជើញញោមមកបនណែញោមអីលោកយាយអញ្ជើញទៅបនខ្ញុំផងស្ដាប់ធោះស្ដាប់អីជាមួយគ្នាណាលោកយាយគេទៅអញ្ជើញបនបើគេទៅអញ្ជើញហូបបបអាហ្នឹងចាំងោ
ណែអូនណាខ្ញុំណាថ្ងៃ3កើតខែមករាថ្ងៃ13ធ្នូខ្ញុំអញ្ជើញទៅហូបបបរអាហ្នឹងយើងមកចាំទៅហូបត្មងនោះហៅក៏ដោយមហាក៏ដោយចាំហូបប៉ណ្ណេះគេទៅអញ្ជើញយើងអញ្ជើញប៉ុនមែនទេញោមទៅអញ្ជើញប៉ុនណាហើយដល់អញ្ជើញប៉ុនយើងមកដល់អើតាប៉ុនគេមានក្បែរអង្គមព្រះហ៎តបនប្រកាសជាលឺអេតេបេសាអភកវិអារហង្សម្មាសម្ពុទ្ធោយ៉ាងកេញជាកុសលកម្មង ឧកាសមយ៉ាងផន្តេវិសង វិសង បនប្រកាសជាលឺអញ្ចឹងមែនទេញោមតោះអញ្ចឹងយើងមកទៅជាយើងស្ដាប់អុយពងសំសិលតាវិសង វិសង រខណដ្ឋាយាអូសំសិលតាពុទ្ធង សរណង កច្ឆាមិអូចឹងអីទេបើអត់ឃើញអ្នកដើមបនប្រកាសជាគេជាប់សំសិលហើយយើងបាច់ទៅអន់ចិត្តថ្នាំងថ្នាក់អីទេចូលទៅសុំគេទៅស្រាប់តែគេលឺថាសាកេកម្មេចរុបេគេរិសខរតរេអូម្ចាស់បនគេរវល់ស្ដាប់លោកសូត្រមន្តហើយកំងោអីតោះចូលទៅស្ដាប់គេទៅអាហ្នឹងយើងយល់គេហៅយើងមកបនមែនទេញោមណោះណាញោមណោះណាញោមខាងនេះណោះអាហ្នឹងគេហៅយើងមកបនអណ្ណងគេហៅយើងមកបន់ស្រាប់តែលឺបន់មែនចូលមកដល់រោងបន់មួយទៀតឬលោកផងទេចត្តារោធម្មីវត្តន្តុធគឺពុទ្ធពរទាំងឡាយ4ប្រការចូលមានដល់លោកយាយលោកតាអូលោកផងទេអញ្ចឹងបើម្ចាស់បន់មកក៏មិនអីដែរអញចូលស្ដាប់លោកទេគេសិនអានឹងវាធូរប៉ុន្តែណាស់មិនអញ្ចឹងឯងមកដល់ខ្ទួយមកមកខ្ទួយមកនោះប៉ានេះមិនមែននិយាយស្រុកនេះនិយាយស្រុកនោះទេទៅស្រុកនេះណាទៅចេះងោអញ្ចឹងមែនទេញោមណោះស្រុកនេះសិនអ្នកបុនមកកណោអូងោតោះអញមកដល់រោងបុនហើយកុំថាឡើយមកជំរាបសួរក្រាន់តែមកតាក់ទទួលឲ្យញឹមបន្តិចក៏វាអស់ចិត្តដែរអាហ្នឹងវាពិបាកវាកពុបបុនយើងណាញោមណាញោមណាកពុបបុនយើងណាគេហៅយើងមកបន់មែនងាយណាស្រួលហើយញោមណាបន់ឲ្យគេហៅអង្អែលទៅយកបន់ណាយើងមកគិតដល់ដល់ហើយញោមអីចោះរោងគេចេញតែគេមានឲ្យអញចេញឯណាគេចេញរោងតែណាយីចោះបបោអីបបោក៏ឲ្យចេញតាមពិតគេហៅហៅមកបន់សុតហើយបើគិតដល់ដល់គេហៅឲ្យមកយកសុតមែនទេញោមគេហៅឲ្យមកយកបន់សុតអបានសម្បត្តិបន់មួយអតែហ្មងគេហៅអញយកបន់ទៀតតដល់លឺមួយយ៉ាងផាន់ទេវិសងវិសងអសុំគេទៅសុំមានគេមានតែអ្នកយាយខ្ញុំអញ្ជើញបនណាជួចេញថ្លៃរោងផងមកហ្នឹងមើលបើមកចេញថ្លៃលោករោងផងហើយបបសុំអាចារ្យ5000អាចារ្យ5000អាហ្នឹងបើលឺចឹងបានអត់មកមែនទេញោមណាប៉ានេះគេហៅឲ្យមកបនគេមានឲ្យចេញទេអត់សតចឹងយើងយកទៅសុំសើសុំគេថ្វាយអង្គមព្រះថ្វាយគេស្ដាប់ធោះស្ដាប់គេដល់វេវេគេឃើញទេញាតិញោមហើយដល់ពេលបើករណីពិសេសម្ចាស់បុណ្យអត់មកចាញ់ញោមដាច់មែនឲ្យតែដើមបុណ្យបានបុណ្យនេះញោមណាញោមអ្នកដើមបុណ្យទាំងអស់គ្នានេះមែនទេចេញលុយបានបុណ្យចេញលុយបានបុណ្យព្រះមិនមកថ្លៃមកគុំសិលក៏មិនមកសុំលោកក៏មិនខ្ចីស្ដាប់ណាអញចេញលុយទៅដឹងអាបានណាមែនទេហេងសួយអន់យើងយើងអ្នកមកទៀតមែនទេញោមសិលសុំលោកទេស្ដាប់វេវិញគេអើទើឲ្យម៉ែម៉ែគាត់មានតែម៉ែអ្នកដើមបុនអើទើឪឪគាត់មានតែឪឯអ្នកដើមបុនហេងសួយអត់អស់លុយបានបុនច្រើនជាងអ្នកដើមបុនទៅទៀតអេលុយហ่าមែនទេញោមណ៎ណាញោមណ៎លុយហ่า
ទៀនសិលខ្ញុំបានធ្វើហើយព្រះគុណណាយសូមសច្ចាអូនទៅប៉ុននេះណាជូនមេត្តាបៃតាខ្ញុំឃើញខ្ញុំអត់ឮខ្ញុំដែរខ្ញុំណាខ្ញុំណាអត់មានឲ្យជូនមេត្តាបៃតាអ្នកដើមប៉ុនកុំថាមេត្តាបៃតាខ្ញុំខ្ញុំណាអាម៉ែខ្ញុំណាឪខ្ញុំណាអញ្ចឹងយើងមកមានបានចេញថ្លៃរោងណាបបោក៏អត់ចេញស្អីក៏អត់ចេញបានប៉ុនមកកណោហេសុយអ្នកចេញអត់ធ្វើអត់អីអញ្ចឹងស្វាយចន្ទទីអញ្ចឹងនឹងអញ្ចឹងយើងស្រួលហ្នឹងខ្ញុំអញ្ចឹងកុំយកកុំងោឲ្យខ្ញុំណាគេអញ្ជើញមកប៉ុនមែនទេខ្ញុំណាណាគេអញ្ជើញមកប៉ុនហើយគេអញ្ជើញឲ្យទទួលយកនៅប៉ុនអញ្ចឹងខ្ញុំពេលដែលខ្ញុំទៅដល់វត្តប្រសងមិនទទួលខ្ញុំកុំអន់ចិត្តព្រោះលោកអ្នកមានសិលណែញោមណាលោកអ្នកមានសិលព្រះសង្ឃលោកមិនក្រាលកទេលក្រាលខ្លួនឯងទៅព្រះសង្ឃអ្នកមានសិលកំប្រើហើយបើមិនប្រើហើយកុំអន់ចិត្តនេះលោកមកដល់ផ្ទះលោកកុំឲ្យក្រាលកទេលឯងគាត់តែទឹកអត់ផឹកបោះកុំកុំញោមឮនៅញោមកុំហើយបើលោកណាមកបរិបរៈមកយកចិត្តយកថ្លើមចេះកុំត្រេកអរខ្លាំងពេកណែញោមផាត់ទេតាមផ្លូវញោមមកអូយញោមខំមកដល់វត្តអាត្មាឆ្ងាយផងគ្មានអីទេញោមមើលសាលានោះចាស់អើយចាស់ញោមម៉ែអរគុណណាស់ញោមបានអញ្ជើញមកតកទេលអត់ក្រាលផងញោមមើលនៀបបាក់បែកអស់ហើយញោមកុំអាត្រេកអខ្លាំងពេកណែញាតញោមពេលខ្លះលោកនិយាយវាចូលទៅក្នុងបាបធម៌5កុហណាកុហកដល់រឹកពីលក្ខណាលៀបផេនលៀបផឹងនេះជាកើងសណតាយកលៀបតាក់លៀបអានឹងព្រះហាមដាច់ខាតណាញោមញោមអ្នកធ្លាប់ដួសដឹងហើយមិនសូវមានអង្គណាហ៊ានទេរឿងហ្នឹងឯងព្រោះខ្លាចគេដឹងរឿងយើងតែអាត្មានេះនិយាយឲ្យញោមហ្នឹងដឹងកុំឲ្យញោមភ្លេចគិតថាអញលោកនេះនិយាយផ្អែមលោកនេះយកចិត្តអញចូលចិត្តតែលោកហ្នឹងឯងបើលោកនោះមុខឲ្យកញ្ញើជាពិសេសប៉ាឡោក្នុងដំណងហើយលោកទេមកកណោញោមរហូតប៉ាឡោមុខកញ្ញើអានឹងកុំកំអាលនេះមិនមែនស្មាថាអីទេប៉ុន្តែកុំអាលគិតខ្លួនឯងឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទាំងស្រីទាំងប្រុសវាមិនដែលចេះឯងមែនយល់ឥន្ទ្រីឆ្វេងស្ដាំចក្ខិន្ទ្រីសោតិន្ទ្រីខៀនន្ទ្រីជីវហិន្ទ្រីកាយិន្ទ្រីនិងមនិន្ទ្រីឆ្វេងស្ដាំរបស់យើងកុំចាំគេប្រាប់ភ្នែកមើលតិចស្ដាប់មាត់ពោស្ដីណាញាតិញោមណាមើលឲ្យសពជ្រុងសពជ្រោយហើយយើងគិតវិភាគទៅតាមនឹងថាតើវាសមទេតើវាតំណងទេតើវាពិសេសទេតើវាអស្ចារ្យទេពេលដែលខ្ញុំលោកយកមកយកចិត្តអញ្ចឹងយើងគិតពិចារណាមើលព្រះបែរមកព្រះវិញញោមបែរមកព្រះសច្ចកៈនៃគ្រុនមកទៅព្រះអង្គគង់ក្រោមដើមឈើទៅពង្អើយហើយស្ដេចលេខជវី500ព្រះអង្គមកទៅព្រះអង្គមិនទៅប្រើពាក្យរយៈតៈអើអញ្ជើញអង្គុយតថាគតរទឹកក៏អីឲ្យសោយសិនតថាគតក្រាលក៏ទេអត់ទេព្រះអង្គគង់នឹងហើយបានព្រះអង្គទ្រង់បន្លឺណាបងព្រះអង្គបើទ្រង់ពោលតបណាមនីសច្ចកៈនៃគ្រុនអ្នកមកដោយបំណងអ្វីចូលញាំងបំណងនោះឲ្យសម្រេចចោះណាព្រះអង្គដឹងអញ្ចឹងណាញាតិព្រោះដឹងថាសច្ចកៈនៃគ្រុនមកដោយបំណងចង់សួរព្រះអញ្ចឹងបើសច្ចកៈនៃគ្រុនឯងមកដោយបំណងអ្វីចូលញាំងបំណងនោះឲ្យសម្រេចចោះបំណងអីបែរមកបំណងអីបំណងសួរមែនទេញោមមកបំណងសួរបានសច្ចកៈនៃគ្រុនដឹងថាបបិទ្ធសមណៈគោតម
និយាយយើងឆ្លើយតែចេញឈ្មោះយកសិឆ្លើយញោមបើប៉ិតប្រកោដំឃើញទេឧទាហរណ៍ណាបើប៉ិតនិគុណម្ចាស់អាហ្នឹងមិនសូវឆ្លើយទេមែនទេញោមណាបើប៉ិតលោប៉ាឡោអានេះរៀងឆ្លើយទេមែនទេញោមមែនមែនញោមឧទាហរណ៍គេថាឧទាហរណ៍យាយឈ្មោះយីនីតែនេះមានយីនីឧទាហរណ៍ណាលោកយាយអាហ្នឹងមិនសូវអីហ៎មែនទេលោកយីនីតាណាហ្នឹងយីនីហ្នឹងរៀងឆ្លើយទេញោមនោះអញ្ចឹងបានម៉ែម៉ែឪឪញោមអាត្មាឬក៏យាយអាត្មាប្រាប់ណាកូនណាចៅបើត្រូវនិយាយជាមួយគេកុំប្រើឈ្មោះតាតាណាកុំតាសុកតាណាតាសុកអាហ្នឹងវាឆ្លើយអញ្ចឹងបើតាតាតាទៅតាតាណាពូពូសំអាហ្នឹងដូចឆ្លើយតាពូទៅបានហើយបើគេមិននៅហ្នឹងបានយើងនិយាយថាអូយមិញខ្ញុំជួបពូសំគាត់ទៅផ្សារអីចឹងទៅឃើញទេយាយនោះហើយខ្ញុំជួបមិញជួបអ៊ីមីម៉ៃមូសនោះហើយខ្ញុំជួបគាត់អានឹងពេលដែលគេមិននៅថាឈ្មោះវាមិនសូវអីទេប៉ុន្តែបើជួបមុខគេនិយាយឈ្មោះដូចរៀងឆ្លើយស្រុកខ្ញុំថាចឹងដែរតែខ្ញុំហីខ្ញុំប្រាប់កូនចាស់ថាចឹងដែរតែដូចគ្នាដល់ទៅសច្ចកានិក្រុតបើប៉ិតប្រកោដំរៀងឆ្លើយហ៎រៀងឆ្លើយដាក់ព្រះទេបើប៉ិតប្រកោដំព្រះអង្គដឹងពីចំណុចដែលខ្ញុំព្រះអង្គមកនេះគឺព្រះអង្គអស្ចារ្យមែនដឹងតែខ្ញុំព្រះអង្គមកនេះបំណងអ្វីនឹងអស្ចារ្យបបិទ្ធប្រកោដំខ្ញុំព្រះអង្គឮសាវកព្រះអង្គថាព្រះអង្គនឹងទូលមានចំពោះសាវកថារូបមិនទៀងវេទនាមិនទៀងសញ្ញាមិនទៀងសង្ខារមិនទៀងវិញ្ញាណមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាតុរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់យើងបបិទ្ធប្រកោដំអ្នកមានសំអាងអ្វីបានហ៊ានថាដូច្នោះពេលនេះខ្ញុំព្រះអង្គមកនេះមកដោយរូបនិយាយជាមួយព្រះអង្គនិយាយដោយរូបហេតុអីបានថានឹងមិនមែនហេតុអីបានថាមិនទៀងខ្ញុំព្រះអង្គថាមកគឺមកខ្ញុំបងសច្ចកៈនិក្រុនគឺសច្ចកៈនិក្រុនហេតុអីមិនទៀងប្រកោដំដល់ចម្រើនចូលបកស្រាយចំណុចនេះឲ្យខ្ញុំបងបានស្ដាប់ផងហេតុអីបានថាមិនមែនបើមកដោយខ្លួនខ្ញុំព្រះអង្គអញ្ចឹងពេលបានព្រះដ៏មានវិភាកព្រះអង្គត្រាស់ថាមនាលអគិវេសនៈហៅឈ្មោះមួយទៀតយកមនាលអគិវេសនៈអ្នកសម្គាល់ដូចម្ដេចឧទាហរណ៍ព្រះបាទព្រះរាជាដែលឡើងគ្រងរាជដោយបានអភិសេកជាស្ដេចផែនដីព្រះបាទបសេនតិកោសលបច្ចៅក្រុងសាវត្ថីព្រះបាទអាចិតសតុវេទេហិបុត្របច្ចៅក្រុងដែនមគធៈលោកមានសិទ្ធិអំណាចរឹបអូសទ្រព្យសម្បត្តិនណាក៏បាននិរទេសនណាចេញអំពីនគរក៏បានសម្លាប់នណាចោលក៏បានដោះលែងនណាឲ្យមានសេរីភាពក៏បានមនាលគិវេសនៈសម្រាប់ខ្លួនយើងវិញយើងអាចធ្វើអ្វីក៏បានបញ្ជាអ្វីក៏បានតែមិនអាចរឹបអូសយករូបល្អបានទេមិនអាចរឹបអូសឬក៏នេរទេសអារូបមិនល្អឲ្យចេញផុតបានទេមនាលគិវេសនៈបរិជាមានសិទ្ធដេញមានសិទ្ធហៅមានសិទ្ធមកមានសិទ្ធសម្លាប់តែខ្លួនឯងតើមានសិទ្ធហាមខាត់ស្បែកមិនឲ្យជ្រួញទេតើមានសិទ្ធហាមខាត់សក់កុំឲ្យស្កូវទេ
តើមានសិទ្ធហាមភ្នែកកុំឲ្យស្រវាំងទេតើមានសិទ្ធហាមកម្លាំងកុំឲ្យខ្សោយទេតើមានសិទ្ធហាមតិចកុំឲ្យថ្លង់ទេមនេឡាគិវេសនៈតើដំណោះស្រាយនេះអ្នកឆ្លើយដូចម្តេចចូលឆ្លើយប្រាប់តថាគតផងព្រះរាជាមានសិទ្ធមែនទេមែនទេញាតិយោមានសិទ្ធទេតែព្រះអង្គមានសិទ្ធត្រឹមអាណាខេត្តរបស់ព្រះអង្គឧទាហរណ៍បដោយ100គីឡូតតឹង50គីឡូអញ្ចឹងព្រះរាជាអង្គហ្នឹងមានសិទ្ធនៅក្នុងតែកំឡុងពេលហ្នឹងទេតែព្រះរាជាអង្គខ្លះត្រូវមានសិទ្ធអាណាខេត្តរបស់ព្រះអង្គផ្សេងទៀតពជាបានរឹបអស់បានទាំងអស់ដោយនៅក្នុងសាវត្ថីទំហំដីធំដែនមគធៈទំហំដីធំបបាទបកសេនតិកោសលមានសិទ្ធក្នុងទឹកដីសាវត្ថីព្រះបាទអាចារ្យសតុវេតេហៃបុតមានសិទ្ធនៅក្នុងដែនមគធៈរឹបអស់បានអញ្ចឹងទំហំដីនឹងធំណាស់ចុះប្រហែលរូបយើងប៉ុណ្ណឹងអត់មានសិទ្ធលើប៉ុណ្ណឹងផងតែយើងថាក្រន់បើយ៉ាងដូចម្តេចរូបបើគេថាដើមធំ5ហាត់អត់គ្រប់5ផងណាមែនទេញោមណោះតាមហាត់តឹងហ៎ហើយបើគេថារូបនឹងវាធំដូចមិនធំអីផង1ម៉ែត្រជាងកន្លះបន្តិចនោះខ្លះ1ម៉ែត្រកន្លះទៅខ្លះ1ម៉ែត្រអត់បានកន្លះផងអាខ្លះ1ម៉ែត្រលើសកន្លះទៅបាទក្រាំងវាវែងវែង2ម៉ែត្រទៅហើយខ្លះបាន1ម៉ែត្រ50នោះខ្លះអត់ចង់គ្រប់ម៉ែត្រផងក៏ទើកតិលកតញដើរអាចកេះនៅជាមួយស្មាស្មានៅជាមួយកេះទៅក៏មានមែនទេញោមណោះខ្លះខ្លួនវែងទៅក៏គូតខ្លីមកអាខ្លះក៏គូតវែងខ្លួនខ្លីទៅអាខ្លះត្រង់ធ្លុយដូចទៅសអទៅរត់តែរៀងឃើញមូលដូចបាវស្រឹងក៏មានមែនទេញោមណោះនឹងហើយតែប៉ុណ្្នឹងផងអ្នកឯងអត់មានសិទ្ធផងព្រះជាដែនដីទាំងមូលព្រះអង្គមានសិទ្ធដកបានហូតបែបចុះខ្លួនឯងតែប្រវែងហ្នឹងមានសិទ្ធទេមើលមើលមានសិទ្ធទេសិទ្ធហាមស្បែកមិនឲ្យជ្រួញបានទេមានសិទ្ធកំឲ្យភ្នែកស្វាំងបានទេមានសិទ្ធហាមសក់កំឲ្យស្កូវបានទេមានសិទ្ធហាមតិចកំឲ្យថ្លង់បានទេមានសិទ្ធហាមកម្លាំងកំឲ្យថយបានទេបើអត់បានទេអានោះដែលមិនទៀងនោះអានោះមិនមែនរបស់ខ្លួននោះមនេឡាគិវេសនៈចូលឆ្លើយមកឆ្លើយមានរួចណាខ្ញុំឆ្លើយអត់រួចផងមានឆ្លើយរួចណាអត់ផងបងសួរម្ដងទៀតមនេឡាគិវេសនៈសំណួរដែលតថាគតសួរទៅបើអ្នកនោះឆ្លើយមិនរួចមានតែ3ដងប៉ុណ្ណោះបើមិនដូច្នោះទេក្បាលរបស់អ្នកនោះនឹងបែក7ចម្រៀកចូលឆ្លើយមកដែលអ្នកមកសួរតថាគតថាហេតុអីមិនមែនរបស់ខ្លួនរូបនៅជាប់សោះហេតុអីអានោះមកថាជាຕົកបើស្ដេចលេខជវីសបាយហូតហេតុអីបានថាຕົកហេតុអីបានថាមិនមែនបើវានៅជាមួយនឹងយើងរហូតហេតុអីឥឡូវមនីឡាគិវេសនៈចូលឆ្លើយមកឆ្លើយមានរួចឯណាវាសបាយសបាយមែនប៉ុន្តែអានោះវាហាមកើតមែនមែនទេញោមណោះមែនទេមើលមានញោមណាហាមស្បែកកំឡោជ្រួញបានទេអត់ទេនេះឥឡូវប៉ាឡោយើងស្បែកតឹងជាងញោមប៉ុន្តែចាំមើល20ឆ្នាំទៀតមើលឥឡូវនេះគៀនគៀននេះវាជ្រួញដែរតាញោមណាសើចអាថ្មថត់ទូសាខ្លួនឯងឲ្យសើចលេងលេងជ្រួញគេនេះដែរតានោះហើយភ័យអានោះហាមបានណោះថាវាមិនមែនបោះខ្លួនវាជាអនត្តាបានយើងវាខំមិនឈ្នះវាណាមែនទេញាតិញោមព្រះជាអាណាខេតធំណាព្រះអង្គគ្រប់គ្រងបានប្រហែលយើងប៉ណ្ដឹងគ្រប់គ្រងមិនបានផងតែយើងថាក្រន់យ៉ាងម៉េចទៅសូមអនុមោទនា58នាទីហើយអញ្ចឹងសូមស្លេះប៉ុណ្ណេះសិននឹងបន្តនៅវេលាថ្ងៃក្រោយទៀតណាញោមណា
មានចំណុចលើសលោះខ្វះខាតយ៉ាងណាញាតិញោមមេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះមិននឹងចប់លើបុណ្យកុសលម្បាលមានប្រគេនប្រគុណម្ចាស់ជូនញោមញាតិពុទ្ធបរិស័ទទាំងអស់បានសុខបានចម្រើនទីបំផុតនៃជាតិរួចចាកទុកទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃិពេនៈសមត្តាធរទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី6សន្និមត់ថាស្លេះប៉ុណ្ណេះសិនអេវាំងញោមស្ដាប់តិចទៅក្នុងពុទ្ធជ័យមង្គលគាថាទី6បងសម្ដែងចំពោះសច្ចកៈនិក្រុនសច្ចកៈនិក្រុននេះគ្មានអ្នកណាដល់អញមកចម្ពូទ្វីបគេថាអញ្ចឹងណាញោមគ្មានអ្នកណាដល់អញអញនិយាយមិនមែនខ្ញុំទេណាគ្មានអ្នកណាដល់អញបើនៅតែមកចម្ពូទ្វីបនេះអញនឹងឲ្យសម្បើមជាងគេឃើញទេញាតិញោមអញ្ចឹងសច្ចកៈនិក្រុននឹងប៉កែបងបង4អ្នកស្រីស្រីនាងនាងឧបចាឡានាងបដាចាឡានាងលូលានាងសិលាវេតកាប៉កែដូចគ្នាប៉ុន្តែក្រោយមកត្រូវព្រះសរីបុត្រលោកបំបាក់នៅតថេនឹងទៅចូលបួសអស់ទៅនៅសល់តែប្អូនប្រុសមួយសច្ចកៈនិក្រុនក្នុងធរពីហុងញោមធ្លាប់ឮធ្លាប់ឮលោកសោតព្រះមនិនបញ្ញាប្រាជ្ញរួងរឿងស្ងាច់ដោយបញ្ញាចាញ់សច្ចកៈនិក្រុតក្រៅពុទ្ធវិន័យអព្យាស្រ័យលះបងពាកសត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកំពស់ដោយដងតុងញោមធ្លាប់ឮមែនទេញោមណោះធ្លាប់ឮលោកសោតដែរនឹងលើកដោយដងតុងលើកកំពស់ខ្លួនឯងបង្កើតមោះងងឹតដោយពលឥតពាកទៀងត្រង់នឹងថាព្រះនឹងយ៉ាងនេះថាព្រះនឹងយ៉ាងនោះអញ្ចឹងដល់ចម្ពូទ្វីបគ្មានណាដល់គាត់នឹងទេគាត់ដល់អស់ហើយព្រោះបញ្ហាកម្មដែលលើកទៅសួរ1000បញ្ហាគ្មានណាឆ្លើយរួចមួយផងអញ្ចឹងល្បីសៀបសៀបមកតែដូចព្រះសមណគោដំប៉ាកែឆ្លើយចូលទៅរកព្រះខ្ញុំព្រោះគាត់នឹងមនុស្សធម្មតាអត់ហ៊ានប្រឈមមុខជាមួយទេញាតិញោមបើសំណួររបស់សច្ចកៈនៃក្រុនសួរទៅហើយតែឆ្លើយមិនរួចអត់បាននេះនៅអត់សុខទេអញ្ចឹងសំណួរគាត់នេះបើសួរទៅដើមឈើអត់មានវិញ្ញាណទេតើគាត់ដើមឈើនឹងនៅអត់សុខដែរត្រុំជួយបើប៉ាកែសំបើអញ្ចឹងកាត់តរព្រះបរមសម្ពុទ្ធកាលហ្នឹងព្រះអង្គគង់នៅកោដាគិរសាលាព្រៃមហាវ័ននៅទីបក្រុងវេសាលីណាបើសប្ដងៃហ្នឹងមានវត្តខ្មែរមួយនៅនឹងវត្តខ្មែរវេសាលីដែលកសាងនៅនឹងហើយគណៈធម្មយាត្រាកាលណាទៅដល់នឹងគឺចូលទៅដល់កោដាគិរសាលាហ្នឹងហើយមានសសរស្ដំមួយនៅស្អាតជាងគេញោមសសរស្ដំនៅឯវេសាលីហ្នឹងកន្លែងហ្នឹងអញ្ចឹងព្រះអង្គគង់នៅកន្លែងហ្នឹងគង់នៅកន្លែងហ្នឹងសច្ចកៈនិក្រុននេះឃើញសាវកព្រះអង្គអាសជីលោកនិមន្តទៅបិណ្ឌណាញាតិញោមហ្នឹងនិមន្តទៅបិណ្ឌដើរទៅកាត់ទៅសួរទៅមកមើលលោកម្ចាស់ខំបួសកោទាំងសក់អស់រលីងត្រត្រងស្បង់ជីវរសីក៏មិនធ្វើដែរដើរតែសំបាយអ្នកស្រុកត
ើសាស្ត្រារបស់លោកម្ចាស់ប្រក្រតីរបស់សាស្ត្រាលោកម្ចាស់តែងតែទូលមានដូចម្ដេចសួរអញ្ចឹងញោមញោមសួរអញ្ចឹងណាបើអញ្ចឹងបានព្រះអសិជីថាសាស្ត្រាអាត្មាលោកទូលមានថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជារបស់មិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាទុក្ខរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់ខ្លួនសាស្ត្រាអាត្មាទូលមានអញ្ចឹងអីអូប៉ណ្ណឹងហ៎អើបើប៉ណ្ណឹងអីទេចាំមើលខ្ញុំកណាទៅសួរដល់កន្លែងខ្ញុំមកប៉ណ្ណឹងគាត់នេះក៏កាន់យកភ្លាមតាត្រឹមតែព្រះសមណគោដំប៉ុណ្ណឹងសួរប៉ុណ្ណឹងរឿងប៉ុណ្ណឹងពន្យល់ប៉ុណ្ណឹងហើយថាឯងនឹងជាសាស្ត្រាដឹកនាំសាសនាមួយដែរថារូបនឹងវាមិនទៀងថារូបនឹងវាជាទុកថារូបនឹងវាមិនមែនរបស់ខ្លួននៅលើកោកសោះបែរជាមកពោលថាអញ្ចឹងណែគាត់នឹងចង់ប្រឆាំងជាមួយព្រះថាអញ្ចឹងឯងញោមបានន័យថាភ្នែកជាប់ភ្នែកឯងតែមិនមែនរបស់ខ្លួនហ្មងក្មេងជាប់មាត់ឯងបែរជាថាមិនមែនរបស់យើងយ៉ាងម៉េចស្បែកជាប់ខ្លួនថាមិនមែនរបស់ខ្លួនយ៉ាងម៉េចហេសមណគោដំចេះតែទូលមានសាវកតែហ្មងថាឲ្យព្រះអញ្ចឹងឬឯងញាតិញោមកំពុងលួងហ្នឹងថាព្រះអញ្ចឹងអញ្ចឹងក៏ដើរចូលទៅក្នុងនគរហើយប្រកាសហៅស្ដេចលេខជីវី500នាក់ប្រកាសហៅមនុស្សទាំងឡាយនៅក្នុងវេសាលីហ្នឹងឲ្យមកស្ដាប់ចាំមើលចាំនាំគ្នាមកស្ដាប់ព្រះអង្គណាមកស្ដាប់សាមណគោដំឆ្លើយមិនរួចទេខ្ញុំព្រះអង្គសួរហើយមនុស្សទាំងឡាយឲ្យល្បីសច្ចៈនៃគ្រុឌហ្នឹងថាប្រកែណាញោមថាប្រកែសួរគ្មានណាឆ្លើយហើយក៏គេល្បីថាសាមណគោដំក៏ជាសាស្ដាចារ្យឯងរាល់បញ្ហាកម្មអីក៏ព្រះមិនដែរឆ្លើយតល់ណាញាតិញោមគេល្អមើលគេនេះគេនាំគ្នាមាត់មួយមាត់ពីរតំណាលចុះតំណាលឡើងតែថ្ងៃនេះមានរឿងល្អមើលហើយសច្ចកនិក្រុនសួរសមណគោដំនៅវាតៈទាំង1000ហើយសមណគោដំឆ្លើយរួចមួយរួចអានឹងដឹងហើយដឹងថ្ងៃនោះដឹងគ្នាហើយនាំគ្នាភ្លុកទឹកភ្លុកដីទៅសំដៅកោដាគិរសាលាព្រៃមហាវ័នញាតិញោមបាទនឹងកានឹងយើងកើតមិនតាន់ទេបើសិនតែកើតតាន់មិនដឹងតើអស់ចាយ៉ាងម៉េចទេមែនទេញោមណាបើគ្មាននិស្ស័យកើតតាន់ព្រះតែក៏មាននិស្ស័យបានរៀនធម៌ព្រះញោមបានស្ដាប់ធម៌ព្រះអាត្មាមាននិស្ស័យបានត្រួតត្រងស្បង់ជីវររបស់ពុទ្ធសាសនាដែរអត់បានតាន់មិនប៉ិនមាននិស្ស័យមែនទេញាតិញោមណាហើយបើអ្នកអត់និស្ស័យតាន់ទាំងវត្តតាន់ទាំងសាសនាអត់ទៅខ្ចីខ្វល់ទៀតផងដូចរាល់ថ្ងៃអញ្ចឹងក៏មានអញ្ចឹងដែរធោធោទៅខ្ជិលសម្រាប់សัตว์នេះសบายលក់ចង់ងប់ឃើញទេញាតិញោមធោធោខ្ជិលសិលក៏សិលខ្ជិលចាក់កតុយលេខសบายចង់ងប់បាទឥឡូវមិនតាអ្នកសុំសិលអ្នកអត់សុំអ្នកសុំក៏តែចាក់ដែរ
បើនេះនិយាយស្រុកគេណាស្រុកយើងនេះគ្មានទេនេះស្មាននិយាយស្រុកគេនោះទេបើសំសិលលេងកតុយលេងស្រុកយើងសំសិលមិនទៅហ៊ានលេងយ៉ាងច្រើនក៏ប្រាប់យោសោកគេបន្តិចបន្តួចហ្នឹងមែនទេញោមណាប៉ិនមិនចាក់ហ្នឹងហើយសើល្អខេត្តតកែវយើងនោះណោះកន្លែងគេផ្សេងបើមិនសើល្អតើតែទៅដល់ញាតញោមនាំគ្នាភ្លុកទឹកភ្លុកដីទៅដល់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅដល់សួរភិក្ខុទាំងឡាយភិក្ខុទាំងឡាយប្រាប់ថាព្រះសាស្តាគង់នៅឯប្រកណ្ណកតនេះចូលទៅដល់ព្រះអង្គគង់ចាំនៅមុខប្រកណ្ណកតហ្នឹងញាតញោមគង់ចាំទៅដល់ក៏គ្មានព្រះអង្គគ្មានទៅងើបឡើងទទួលក្រាលអាសនៈតតែទទួលអីទេព្រះអង្គគង់ធម្មតាអញ្ចឹងសច្ចកៈនេះក្រុនហ្នឹងរៀងមានអ្នកព្រោះទៅណាមកណាសំបីតែស្ដេចក៏ក្រោកទទួលហ្នឹងញាតញោមណាណាសំបីតែស្ដេចលេខជវីហ្នឹងគឺក្រោកទទួលអាសនៈក្រាលត្រៀមតែមកចូលកាន់សំណាក់សមណៈគោដំតែស្អីក៏បើមិនក្រោកទទួលក៏ហីចុះព្រោះគួរមានអាសនៈមួយក៏ដល់អង្គុយអត់ទៀតគឺតែមនុស្សសមណៈគោដំឆ្មើងមែនក៏ដឹងថាអញ្ចឹងឯងញាតញោមថាព្រះអញ្ចឹងហ្នឹងហើយឆ្មើងណាតាមពិតមិនមែនតែព្រះទេព្រះអង្គជាបិតាវិវត្តដាក់កូនចៅព្រះអង្គសាវកព្រះអង្គសទូលមានអញ្ចឹងអត់មានត្រូវធ្វើអភិវន្តនកិច្ចគោរពអ្នកណាទេបើចូលបោះគោរពតាមភាសាប៉ុណ្ណោះបើសក់ថ្ងៃនោះធម៌វិន័យព្រះអង្គប្រាប់អញ្ចឹងប៉ុន្តែណាស់តែមនុស្សធ្វើខុសធ្វើមិនលើសធម៌វិន័យមែនទេញោមណោះចូលទៅដល់វត្តតាមស្រួលលោកភ្លេចខ្លួនទៅកាប់ដូកមកបសក់ផាក់ទៀតតាមស្រួលគេភ្លេចខ្លួនឯងនេះយកមកខ្លប់ខ្លប់ឃើញតែដល់លចៅអតិការស័តស្ដាំឆ្វេងនោះដូចតារៀងទីផ្សារខ្លាំងពេកទៅតើតំណាក់តំណងខ្លាំងពេកទៅភ្លេចក្រាលកាទេលោកញាតញោមអង្គុយទៀតក៏មានដែរតាមស្រួលកាប់ដូងដើរចែកញាតញោមតាមតុកហូបលើកទឹកសុទ្ធឲ្យហូបបើចឹងទៅភ្លេចភ្លេចទៅឯងជាកូនចៅរបស់ព្រះមនុស្សឆ្មើងទៅដល់ណាមធ្វើអីអត់ទៅគង់ឲ្យស្ងៀមតែណាស់ទៅភ្លេចហ្នឹងមែនទេញោមណោះមែនមែនជឿទេហើយញាតញោមចឹងដែរភ្លេចដែរភ្លេចទៅដល់លោកអត់សូវវត្តរលោកអត់ឃើញក្រាលកទេលឲ្យអង្គុយលោកអត់ឃើញកាប់ដូងឲ្យផឹកអត់ឃើញលើកទឹកឲ្យផឹកចង់ខឹងអីលោកវត្តនេះនោះឆ្មើងហើយកាត់ទៅវត្តនោះកាប់ដូងឯងផឹកផងក្រាលកទេលឯងអង្គុយផងញឹមញាមចេះញ័យលួងឯងមកវត្តនេះដូចថ្មឹងលោកឯនេះពេលខ្លះភ្លេចដែរដែរមែនទេញោមដល់ញោមពេលខ្លះភ្លេចណាភ្លេចនឹកឃើញណាគិតស្មានតែកន្លែងដែលគេទទួលនឹងថាល្អតាមពិតលោកខំទទួលលោកខំតតិយលោកអ្នកមានសិលឯងអត់សិលផងដឹងអីឯងចោះនៅរੂខំតអប៉ុន្តែយើងនេះមិនមែនចឹងឯណាឯងហ្នឹងហើយទៅទៅញោមវត្តលោកមិននិយាយរអត់ទៅប្រហែលព្រះមិននិយាយរផងប្រហែលលោករាល់ថ្ងៃមានទៅឲ្យព្រះកូនព្រះទៅមែនទេញោមណោះនៅព្រះមិនទៅនិយាយដល់ណាណែមកបំណងអីបើតែមកបំណងថ្វាយទៀនចូលធ្វើទៀនហ្នឹងឲ្យសម្ដេចចាស់ព្រះអង្គអត់មានទៅក្រោកទទួលទៅក្រាលអាសនៈទេព្រោះព្រះសង្ឃជាស្រែបុណ្យមែនមែននេះព្រះសង្ឃស្រែបុណ្យទេស្រែណាហ
ឥឡូវមើលញោមមើលតាំងពីដើមមកដល់ឥឡូវហ្នឹងតើស្រែរត់រពូជឬពូជរត់រស្រែបើពូជរត់រស្រែគេរកកន្លែងសាព្រោះមិនមែនស្រែរត់រពូជទេប៉ិនតែយើងវាភ្លេងឲ្យស្រែរត់រពូជមកកណោណាណាញោមណាមានខ្លះកណ្ដាប្រជុំហើយអូស្រែកគេខំណារឿងសំផងជីកផងស្អីស្អីផងទៅលេងនោះញោមញោមវត្តទៅជួយឧបត្ថម្ភស្រែទៅដល់ហ្នឹងញោមកុំភ្លេចណាកថាណាញោមអត់មានអីទេវត្តអាត្មាក្រអើយក្រហើយយើងចឹងណាភ្លេចនឹកឃើញអាពូជមកដល់អាស្រែមកដល់ផ្ទះក៏នឹកឃើញនឹងអត់បានគេមកសុំនឹងឲ្យត្មងវត្តខ្លះមិនដែលចេះឃើញសិក្រីណាចេះសុំណែវត្តហ្នឹងល្អសិក្រីចេះសុំតាមតណើនឹងទៅប៉ុន្តែអត់ដឹងណាអត់ដឹងខ្លួនហ្នឹងអញ្ចឹងបានតែពេលខ្លះញោមភ្លេចញោមកុំភ្លេចទេឮហ្នឹងញោមអន្ត្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទាំងស្រីឬប្រុសវាមិនដែលចេះឯងមែនមែនអន្ត្រីឆ្វេងស្ដាំកុំចាំគេប្រាប់អន្ត្រីណាចក្ខន្ត្រីសោតន្ត្រីខៀនន្ត្រីជីវហន្ត្រីកាយន្ត្រីនិងមនន្ត្រីចឹងអន្ត្រីហ្នឹងឆ្វេងនឹងស្ដាំហ្នឹងកុំបាច់គេប្រាប់មើលកុំមកគេថានិយាយអាលោកវត្តហ្នឹងល្អកាត់ដូងឲ្យផឹកណាហឺល្អណាស់នៃយាយអត់ដឹងទេកទេលោកក្រាលឲ្យយើងយើងទៅដល់ចាប់តអង្គុយទេមកមិនមែនដូចលោកវត្តនិយាយឯងស្អីទៅដល់រហូតតែកទេអង្គុយមួយអត់បានផងណាតែអង្គុយឲ្យថ្មឹងចង់ប្រសក់ណាថ្វាយគុំថ្វាយថ្វាយអត់អង្គុយឲ្យថ្មឹងហើយយើងទៅខ្លះអន្ត្រីឆ្វេងស្ដាំចាំទៅតែគេប្រាប់អញ្ចឹងវាមិនកើតទេរៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងមែនទេញ៉ែនយោរៀនទាំងស្ដីរៀនទាំងស្ដាប់ហើយរៀនទាំងមើលតើកន្លែងហ្នឹងវាត្រូវទេវាសមទេវាតំណងទេតែមនុស្សយើងវាមានទម្លាប់អញ្ចឹងចាំមកគេសរសើរចាំមកគេទទួលរឿងអអញ្ចឹងបាទឥឡូវហ្នឹងប៉ុនមួយមួយហ្នឹងតលយោម្ចាស់ប៉ុនហ្នឹងទៅឈរ4 5នាក់នៅមុខរោងប៉ុននោះអើគេមកអាថ្វាយអង្គមគេសំពះគេជំរាបសួរគេហើយកាលណាមិនជំរាបសួរមិនសំពះអញ្ចឹងទៅអ្នកមកហ្នឹងមិនឃើញហ្នឹងងទៅវិញបាត់ហ្នឹងក៏មានអញ្ចឹងដែរប៉ណ្ណេះមិនមែនស្រុកយើងទេណាស្រុកគេតើអញ្ចឹងតើម្ចាស់បុណ្យហ្នឹង3 4នាក់ទៅអង្គុយទៅឈរនៅហ្នឹងអ៊ំអ៊ំជំរាបសួរអ៊ំជើញជើញចូលអ៊ំអ៊ំជើញចូលអ៊ំអ៎មានតែអញ្ជើញមកហើយមកដល់ក្នុងនេះកន្លែងគេចូលបច្ច័យនៅពី2នាក់ទៀតហ៎អ៊ំជិះហូបបបោអ៊ំហូបនំចកអ៊ំបបោអ៊ំតើតែអញ្ចឹងបើមិនអញ្ចឹងទេក្រែងលោមមានអ្នកងើត្រឡប់ទៅវិញមែនមែនញាតិអ៊ំតែតកែវយើងគ្មានទេមិនមានទេសិតអ្នកល្អទាំងអស់យល់ព្រោះកាលគេទៅអញ្ជើញញោមគេអញ្ជើញធ្វើអីមើលគេទៅអញ្ជើញធ្វើអីគឺគេទៅអញ្ជើញបន់ជូនសបត់មកស្លាក់ចឹងអ៊ំបងចែខ្ញុំអញ្ជើញទៅបន់ថ្ងៃ9កើតខែមករាហើយលោកប៉ាឡោគេមកទេអញ្ជើញទៅផងអញ្ជើញទៅបន់ខ្ញុំឲ្យបានគ្នាច្រើនតិចទៅលោកមានអារម្មណ៍ទេហើយមកទៅគ្នាតិចនឹងដូចមិនសូវសមអញ្ជើញផង
ឲ្យមួយស្លឹកនោះមួយស្លឹកនោះមួយស្លឹកទៅសិប្រាប់ទាំងអស់មែនទេញាតិញោមតលកេអញ្ជើញញោមបន់ញោមខ្លះភ្លេចស្មានតែគេអញ្ជើញឯងមហោបបោតលមកដល់គេជាប់កិច្ចបន់ចិត្តស្វាយមកគុំព្រះគេជាប់រវល់នៅហ្នឹងសំសិលជាប់នៅហ្នឹងសោតមុនចម្រើនបរិទ្ធស្ដាប់ធម៌អីគេជាប់នៅហ្នឹងឯងនេះមកដល់អត់មានឃើញណាទទួលចាប់ដើមគិតកាលទៅយកសបុតឲ្យអញសិតតែអញ្ជើញសិជម្រាបត្រឹមត្រូវដល់ឡមកកុំឲ្យគ្មានឃើញណាមួយមកទទួលទេប៉ុន្តែអត់មានលឺនៅក្នុងរោងគេថាពុទ្ធិហាងសរណង្កជ្ជាមីអត់មានលឺទេអត់មានលឺលីងទៅមកគាត់លូរគាត់ហ្នឹងកុំឲ្យឃើញណាមួយមកទទួលហើយបានតែម្ដងឯងចាំមើលបាល់ហើយអាចារ្យកត់ឈ្មោះហ្នឹងអេះអញអេះអញចាយើងជើងចូលទៅក្នុងគ្រប់របស់ហើយហើយស៊ីចូលមកពីអីមកពីមិនឃើញអ្នកទទួលឃើញនេះញ៉ែនេះហើយបើសិនតែគេទៅអញ្ជើញញោមមកបន់ហើយបើគេជាប់អាពុទ្ធហាងសារណាំងនេះទៅហើយយើងអត់ឮទេហើយបើឮអាហ្នឹងគិតថាអើគេប៉ងសុំសិលទៅខឹងអីនោះចាស់បន់គេសុំអស់ហើយសិលអញ្ចឹងខ្ញុំចូលបន់ហើយទៅសាសៀហ៎គេលោបានបាណាតិបាតាវេរមនីគេដែរបើនៅតែងោបានបាណាតិបាតាពីណាមកមែនទេញោមណោះតែបើអូគេអត់មកបានទេគេនៅជាប់នៅក្នុងរោងទៅហើយអញ្ចឹងយើងដាក់មានអ្នកហ្នឹងទៅព្រោះគេប្រាប់ញោមតែអញ្ជើញមកចូលរួមបន់ខ្ញុំអញ្ចឹងមកនេះមកយកបន់បើគេអញ្ជើញមកហូបបបោអាហ្នឹងចាំងោអាហ្នឹងអញ្ចឹងពេលខ្លះញោមអត់យល់ដល់ឡាអត់យល់ងប៉ិនយើងនេះមិនចេះងទេមើលតែមុខហ្នឹងហើយស្អាតស្អាតតែមិនចេះងទេមែនទេញោមណោះតកែវយើងនិយាយពីចិត្តត្រជាក់ត្រជាក់ហើយចិត្តចាស់ព្រោះតកែវចាស់ជាពិសេសអ្នកអង្គបរិយស្រុកដើមអង្គកបធ្លកញោមអូអត់ញីខឹងសុតហើយណាញោមណោះបាទនគរចាស់នគរទឹកដីដែលចាស់ជាងគេខ្មែរយើងគឺនឹងត្បងនគរបរិយនឹងត្បងក៏កក់ធ្លាប់នឹងត្បងចឹងអត់ងាយទេមុខនេះនោះគ្មានទៅចេះងោស្អីទេតាកតុយលេខមិនចេះចាក់ផងមែនទេញោមណោះនឹងហើយមិនទៅចេះស្អីទេគឺសិតតែបន់សិតតែទៀនចឹងត្បងបាទប៉ិនណាសើចលឺអត់សូវຕົកចិត្តដែរទេប៉ិនមិនអីមិនអាចមែនទេញោមនេះក្រាន់តែបច្ចៈថាយើងមើលព្រះសម្មាសម្ពុទ្ធសច្ចកនិក្រុនចូលទៅដល់ព្រះអង្គគង់ធ្វើបងអើយមិនក្រោកទទួលមិនញញឹមមិនស្អប់ដីទេប៉ុន្តែគង់ធម្មតាអញ្ចឹងនេះដើរ3ត្រឡប់ដើរទៅដើរមកចាំមើលគេហៅឲ្យអង្គុយអត់តែខ្ជិលហាងម៉ែតញោមញោមដែរឃើញរឿងចិនណាគេដើរកពាត់ដៃនៅមុខចឹងគេដើរទៅដើរមកដើរទៅដើរមកដែរឃើញណាហ្នឹងណាគេដើរចឹងដើរស្ដៀងចឹងរៀងបើយនេះដើរមុខព្រះដើរទៅដើរមកចាំមើលសាមណៈគោដំហៅឯងអង្គុយអត់អត់តែខ្ជិលហៅអង្គុយអត់ទៅអត់តែខ្ជិលហៅក៏តាំងចិត្តថាមិនបាច់សួរត្រឡប់ទៅវិញក្រឡេកបោះជើងត្រឡប់ទៅវិញព្រះដ៏មានឫទ្ធិត្រាស់ថាមនាលអាកិវេសនៈអ្នកមកប្រាថ្នានៅប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍នោះឲ្យសម្រេចចោះហេដូចដឹងតែឯងមកសួរអញ្ចឹងកុំអើត្រឡប់សួរសិន
មនុស្សដល់ទៅពេលខ្លះព្រះអង្គថែចំអញ្ចឹងអត់ហ៊ានខឹកទេព្រោះដឹងតែមកនេះបំណងសួរមែនទេញោមណោះយើងអញ្ចឹងតែណាបើទៅដល់លោកមើលទៅតំណងទៅចង់ស្រោចទឹកអីទៅហើយប្រាប់ទៅបើលោកមិនដឹងដោយព្រះទេអញ្ចឹងទៅដល់វត្តហ្នឹងមកទៅចង់ប្រគេនលោកទៅចង់ប្រគេនយ៉ាងហ្នឹងប្រគេនទៅតែកុំយកមានះយកទៅអើព្រោះយើងបើនៅមានមានះច្រើនហើយតែមានះច្រើនទៅដល់ហ្នឹងលោកអត់ទទួលលោកអត់ញញឹមយ៉ាងថ្មធ្លាប់ជួបតែញោមថ្វាយបង្គំឥឡូវលោកតាសកត់បាត់ហើយលោកគ្រូចៅអធិការប្រាសាទនេះខ្មៅបងថ្វាយបង្គំឬគុណធំអញ្ចឹងទៅលោកអាឡៃតែជាប់ញាតញោមឯនេះយាយឯនេះទៅថ្វាយបង្គំឬគុណមានឃើញណាហើយសំលោកភ្នែកមិនសូវបានផងអាឡៃមើលតែយាយនេះយាយនេះថ្វាយបង្គំឬគុណមិនមើលអត់ឃើញមិននិយាយប្រាប់អាត្មាហើយលោកតាឥឡូវតាំងពីមានញាតច្រើនមកឯងលែងស្គាល់ថ្វាយបង្គំកំអោយតែមើលមុខនៅហួរហងាយយាយនោះអត់ទាន់ស្លាប់តែខ្ជិលនិយាយភូមិណាតែនិយាយទៅចរិតយោនោះហ្នឹងគេលឺបាត់ទៅញោមបើលោកតាឥឡូវតាំងមានញាតច្រើនមកកំអោយមើលមុខកណាអូកាលមុនមិនទាន់មានញាតមានតែកណាហ្នឹងអើយឃើញទេញាតញោមហើយបើអញ្ចឹងតដែលទៅថ្វាយបង្គំធ្វើអីមែនទេញោមណោះមែនមែនតែបើចង់ឲ្យលោកតាឃើញទៅដល់កេះលោកតាណែកណាថ្វាយអង្គមលោកតាណាមើលមើលមកហ៎មើលកណាថ្វាយអង្គមអានឹងអញ្ចឹងឲ្យបើយើងទៅដល់ថ្វាយអង្គមកាន់ស្បាយយកបន្តក៏ឬក៏ថ្វាយអង្គមឲ្យលោកឃើញអូអានឹងតតតែយើងយល់អញ្ចឹងពេលខ្លះយើងស្ដាប់សេចក្តីត្រង់ចំណុចនេះបានជាការពិចារណាសច្ចកៈនៃក្រុននឹងថយមកវិញហើយបានពោលថាបបិទ្ធសមណៈគោដំសាវកព្រះអង្គបានពោលប្រាប់ខ្ញុំព្រះអង្គថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាទុក្ខរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងវាមិនមែនជារបស់ខ្លួនហេតុអីបានព្រះអង្គទូលមានសាវកដូច្នោះបើទាំងអស់នឹងវាជាទុក្ខមនុស្សមិនក៏ត្រេកត្អាលសบายរីករាយម្ល៉េះចង់បាននេះសេចក្តីសាមញ្ញញាតិញោមយល់ថាចុះបើរូបនឹងវាຕົកទេមនុស្សហេតុអីក៏ពេញចិត្តរូបនឹងម្លេះបើអានឹងຕົកទេមិនក៏ព្រមស្អប់ចង់បាននេះតែអញ្ចឹងញាតិញោមលឺហើយញោមកំពុងលួងលឺហើយហ៎នេះខាងក្រោយអីកន្លែងភ្លឺនឹងយល់ហើយលឺហើយបើហ្នឹងហើយចុះបើសិនរូបនឹងវាជាຕົកហេតុអីក៏មនុស្សចូលចិត្តម្លេះអាត្មាបើកវងកញ្ចក់បន្តិចចាំដល់មុខបន្តិចចាំបិទហើយបញ្ចូលឲ្យនោះវិញសក់ថ្ងៃនឹងវាអញ្ចឹងមែនសំនឹងសច្ចកានិក្រមសួរអញ្ចឹងមែនបើដឹងអានឹងយទុកហេតុអីម្នាក់ចូលចិត្តរូបនឹងម្លេះឥឡូវនេះដើម្បីតែបំពាក់បំប៉នរូបមិនមែនអស់លុយតិចទេជឿវិញញាតិញោមបើញោមអាយុ50 60អីនេះមិនខ្វល់ទេឥឡូវខ្វល់ឲ្យភ្នាក់ឯងលុបមុខឲ្យងូតទឹកងូតទឹកចាប់ប៉ុណ្ណឹងគ្មានខ្វល់ប៉ុន្តែបើមិនតាន់ដល់ប៉ុណ្ណឹងអាយុត្រឹមចាប់ផ្ដើមដឹងក្តីមករហូត30 40ក៏នៅជាមួយអានឹងច្រើនដែរនៅលេផងនៅទុកអប់ផងនៅលៀបនៅលុននៅនេះនោះទាញអានេះបតឹងអានេះគូអានេះទាញអានេះហុញអានេះហុញអានេះណាស់ញោមណោះអានេះនោះដាក់នេះដាក់អានេះដាក់ទាញអានេះតអានេះមកកាច់អានេះ
ចឹងព្រះសំដែងថានឹងຕົកចុះហាបីដូចជាមិនដឹងថាຕົកហេតុអីក៏មនុស្សក៏ស្រឡាញ់ម្លេះសច្ចកៈនៃក្រុមនោះសួរអញ្ចឹងមែនទេញ៉ែញោមមែនហើយយើងមើលស្រឡាញ់អញ្ចឹងមែនទេមើលមនុស្សស្រឡាញ់អញ្ចឹងមែនទេណែហើយបើស្រឡាញ់អញ្ចឹងគួរដោយសច្ចកៈនៃក្រុមសួរហេមែនវ៉េស្រឡាញ់ម្លេះហេតុអីបានព្រះថាຕົកមែនមនុស្សយើងសក់ថ្ងៃឃើញអញ្ចឹងមែនតែមកលើទេតែមចូលហាយទេរៀងរៀងស្បើយតិចមែនទេខ្ញុំណោប៉ិនខ្លះក៏ហាក៏មិនទាន់ស្បើយដែរប៉ិនមែនអ្នកតកែវទេអឺខ្លះក៏ហាមិនទាន់ស្បើយដែរនៅខ្ញង់ឡើយទេមែនទេខ្ញុំបើប៉ិនឯងយើងគិតមើលអស់លុយប្រមាណក្រាន់តែចំណាយលុយហ្នឹងទៅលើរូបនឹងប្រមាណលេគ្រឿងម៉ាស្សាគ្រឿងសម្អាតគ្រឿងលាបអីទាំងអស់ថ្មបើសិនមានលេលាបដូចញាតញោមក៏មិនខ្មៅទេដែរមិនអួតទេព្រោះមិនខ្មៅអីទេតែឥឡូវចប់ទៅហ្មងញោមឥឡូវយើងគិតមើលជីឡានក្រែងមានសិនតិចមែនទេញោមណោះមិនអួតទេណានិយាយមែនទេណាអូបើសិនមានលេឲ្យចូលបើសិនជែកចឹងដល់ខ្ចីមិនទេញោមបើអត់សុខហើយបើមានកវលដូចញាតញោមវិញពាក់ដូចញោមវិញក៏មិនមែនមុខអីចេះដែរប៉ាឡោនោះមានខ្សែកមានស្អីលៀបអាកន្លែងនេះអាក្រមភ្នែកនេះគេហៅស្អីគេដូចព្រាយឡែងហ្នឹងលៀបអញ្ចឹងក៏មិនមែនមុខប៉ាឡោចេះដែរហឺស្អាតជាងនឹងឆ្ងាយហ៎មែនទេញោមមែនទេអើប៉ុន្តែព្រះលោកជ្រាបលោកដឹងសេចក្តីនឹងបានព្រះអង្គបញ្ញត្តិឲ្យសាវកសំបីតែចិញ្ចឹមមិនឲ្យຕົកផងឃើញណាញាតិញោមហេតុអីបានព្រះអង្គមិនឲ្យភិក្ខុមានអលង្ការព្រះអង្គមិនឲ្យភិក្ខុមានសក់ព្រះអង្គមិនឲ្យភិក្ខុមានខោអាវអីក្រៅអំពីស្បង់នឹងជីវរដឹងថានឹងវារវល់រវល់ណាដោយសារនឹងវារវល់ពេកអញ្ចឹងបាទមានប៉ុណ្ណឹងទៅប៉ុណ្ណឹងណាមានខ្លះចង់ស្រឡាញ់លោកទេណាញោមអីអត់បានទេសម័យនោះអញ្ចឹងបាទយើងស្ដាប់ចម្រៀងគូគិតដែរណាកឡនឡនណាយកុំស្រឡាញ់លោកកឡោះកកោកទុកលោកធ្វើបន់ណាហើយបើចង់បានប្តីមកប្រាប់បងមុនអញ្ចឹងមិនខុសទេបាត់ចម្រៀងហ្នឹងល្អនេះជួយផ្ដាំទៅក្រៃលោអ្នកណាមានបំណងអីចង់ស្រឡាញ់លោកអីហ្នឹងផ្ដាំមើលបាត់ចម្រៀងហ្នឹងផងណាស់ញោមណាប៉ិនមែនអួតទេណាមុខចឹងអីអត់សោះអត់ចាំអីប៉ុន្តែនៅតែក្រាន់ដែរទេដើម្បីរូបអ្នកខ្លះរូបសុកចិត្តលៀបលុនសុកចិត្តធ្វើអានេះធ្វើអានោះដើម្បីរូបតែព្រះអង្គសំដែងថារូបមិនមែនជារបស់សុកផងព្រះអង្គថារូបគឺជារបស់ទុកសោះខំម្លឹងវាមិនសមណាឲ្យទុកឯងសោះយើងមើលងូតទឹកលៀបលុនអីថ្មិញអីដោះពេកទេថ្មិញញាក់ឡងដោះថ្នាំដោះដល់យូរទៅបាក់អស់លីដោះអាណិតទៅវាអាណិតឯងមិនតិចដោះយូរបាក់អស់លីហើយដោះថ្មិញដោះនោះដោះពីព្រឹកដោះម្ដងឆានហើយចាញ់ពីឆានមកវិញដោះទៀតខ្លាចវាជាប់បន្តិចទួចជាប់ចូលថ្មិញហ្នឹងញាតិញោមហើយដល់ទៅពេលយប់ស្រង់ទឹកដោះទៀតដោះឥឡូវដោះយូរអស់អត់គៀមមួយទៀតដោះអានងាយើងខំពេកវាអត់អាណិតយើងសោះបែរជាវាបាក់ខ្ទេចចោលយើងខ្ញុំសោះតើមែនទេញោមណាញោមញោមធីវខ្ញុំសោះតើមែនទេញោមណាខ្ញុំសោះតើឥឡូវយើងមើលមកស្បែកយើងនេះ
សំអីតែស្បែកបែរមកជ្រួញដោយរាល់ថ្ងៃហ្នឹងសំទេយកដូចមិនសំសោះញ៉ែនោះហើយបើសម័យដើមទៀតសើចូលម្លប់អូអំពោបសាច់ហ្នឹងអូវាសចូលម្លប់សម្បិតសម្អាតសัตว์សាច់ហ្នឹងអូវាស្អាតឥឡូវតលបំពោបលេទៅចកាទៅស្រែខ្មៅមកស្ដាយណាស់ខ្មៅអស់ខំប្រឹងទៀតទៅណាមកណាពាក់ស្រោមដៃដាក់មុខក្លុំបេអាចិតកុំឲ្យវាខ្មៅស្អាតដល់មក60មុខអញ្ចឹងមិនសមសោះដោយអាណិតញោមនោះអាណិតហួសដូចមិនតំឡងមុខអញ្ចឹងសោះមែនទេញោមនោះហើយបើមុខអញ្ចឹងតាំងពីកំមុំចាប់ហេអេងាប់ហេបើមុខ60ហេដល់កាលនោះ18មុខអញ្ចឹងគ្មានតាណាឃើញទេមែនទេញោមប៉ិនយើងនិយាយតិចតិចកុំឲ្យញោមញោមលឺខ្មាស់គាត់អញ្ចឹងមែនទេមែនទេញោមអញ្ចឹងមែនព្រះអង្គថារូបមិនទៀងរូបណាមិនទៀងរូបនោះជាអ្វីរូបនោះជាទុកឃើញទេញាតិញោមអញ្ចឹងឥឡូវហ្នឹងយើងដឹងទាំងអស់គ្នាតែមិនមែនដឹងណាមិនតែសច្ចកានិក្រុនសួរបានដឹងឯណាអត់ទេដឹងទាំងអស់គ្នាអញ្ចឹងតែសច្ចកានិក្រុនហ្នឹងគឺកាន់មានះមួយមកថាព្រះអង្គថាខុសអនត្តាថាមិនទេរូបហ្នឹងមិនមែនរបស់យើងទេឆ្ងល់តើវាមិនបើមិនមែនរបស់យើងវាមិនមកជាប់យើងឥឡូវហ្នឹងបើមិនមែនជារបស់យើងហេតុអីបានឈឺយើងឥឡូវហ្នឹងឃើញទេញាតិញោមនេះញាតិញោមថននេះមិនមែនតែសច្ចកានិក្រុនឆ្ងល់ទេយើងក៏ឆ្ងល់ដែរមែនទេញោមណោះឆ្ងល់តែបើមិនដឹងសួរណាទៅលោកឯងទេមកវាចាំមកកន្លែងនោះឆ្ងល់ល្មមទៅតាមបិទឆ្ងល់យូរហើយតែរហូតនឹកសួរមិនឃើញដល់តែទេចាំហ្នឹងទៅសួរអញ្ចឹងទៅឆ្លើយខ្លួនឯងមកកណាចាំស្ដាប់ឆ្ងល់ឡើយមិនវាឈឺយើងបើវាមិនមែនរបស់យើងទេមិនមិនទៅឈឺអ្នកផ្សេងមកអំពីយើងដឹងតាហ្នឹងវាមិនមែនរបស់យើងយើងវាមិនដឹងតាហ្នឹងវាមិនមែនរបស់យើងវាស្មានតាហ្នឹងរបស់យើងណាញោមបានគេឲ្យចេញពីអាហ្នឹងព្រមចេញឯនៅតែជាមួយអាហ្នឹងមែនទេញោមណោះក្នុងវត្តដាក់ហ្នឹងគេថានៅជាមួយបញ្ចខន្ធតែមនុស្សដែលដឹងអំពីបញ្ចខន្ធមិនចង់ចេញអំពីបញ្ចខន្ធទេដែលយល់ថាបញ្ចខន្ធគឺជារបស់ល្អទៅវិញអញ្ចឹងគេឲ្យចេញពីបញ្ចខន្ធអត់ទេរាល់ថ្ងៃក៏មានអ្នកនិយាយដែរអត់ទេអត់ចង់ទៅនៅពៀនខ្ជិលហើយឬទៅនៅពៀនគ្មានបងគ្មានប្អូនខ្ជិលទៅស្ងាត់ខ្ជិលដល់ត្រឹមមនុស្សវិញបានណាខ្ញុំធីវតែអត់កទៀវទៀតនៅពៀននោះហ្នឹងហើយពេលខ្លះយល់ញាតិញោមយល់អត់ចង់ទៅណាទេចង់នៅត្រឹមហ្នឹងវិញតដែរព្រោះអីព្រោះវាសុបាយមានបងមានប្អូនមានមីងមានមីមានស្អីស្អីទាំងអស់មានម្ដាយមានឪពុកមានកូនមានចៅមានទាំងអស់ហ្នឹងឯងតែគេហៅថានៅជាមួយនឹងបញ្ចខន្ធតដែរឃើញទេញាតិញោមហើយយើងសំគាល់តែម៉េចហើយឲ្យឈឺនៅណាយើងទៅអ្នកអោបទៅសោកហ្នឹងវាមិនឈឺហ្នឹងមែនទេញោមមែនបើវានៅជាមួយខន្ធឲ្យឈឺនៅណាឥឡូវនឹងឲ្យឈឺដែរណាញោមអ្នកកាន់ភ្លើងឲ្យប្រងឲ្យណាអ្នកលៀកញោមអ្នកហូបបាយឲ្យណាឆ្អែតមើលឥឡូវនឹងញោមអ្នកកាន់ភ្លើងបើតើញោមអ្នករលៀកភ្លើងហើយបើញោមអ្នកកាន់ភ្លើងឲ្យអាត្មាលៀកអាត្មាមិនសុខចិត្តហើយបើញោមនៅជាមួយខណ្ឌ5ឯងញោមតើឈឺមិនក៏មិនឈឺអ្នកដល់ផ្សេងមិនមកឈឺកណាទៅវិញបើញោមក៏មកនៅជាមួយខណ្ឌទៅញោមលែងឈឺញោមបាត់ទៅហាតែញោមបើនៅជាមួយខណ្ឌកាលណានៅជាមួយខណ្ឌរបស់ញាតិញោមឈឺញោមទៅដែរព្រះអង្គមិនសំដែងកណាថេខន្ធាសមាទុក្ខាគ្មានទុក្ខណាស្មើទុក្ខគឺខណ្ឌ5មិនដែលលើលោកទេមែនទេញោមណោះលើដែរ
ឮដែរអ្នកក្រោយញោមញោមឮដែរឮអស់ហើយហ៎ព្រះអង្គសំដែងចឹងថាគ្មានអ្វីមានទុកស្មើខណ្ឌ5ទេតែយើងវាចេះភ្លេចទុកស្អីទេសបាយចង់ងាប់គេថាចឹងណាញោមសបាយចង់ងាប់ទុកស្អីទេសបាយមានពេលខ្លះចង់ងាប់មែនញោមបាទសបាយខ្លះអត់ចង់ងាប់ឯពេលខ្លះសបាយខ្លះចង់ងាប់មែនតនេតនេគិតគិតសបាយអស់ដៃម្ដងគេថាអញ្ចឹងណាញោមតនេតនេមិនមែនអស់ដៃទេខ្លះអស់ដល់ក្បាលជង្គង់ទៀតហើយខ្លះមិនមែនតនេសបាយអស់ដៃអស់ដល់ក្បាលទៀតឥឡូវនេះកុំចូលចោលក៏ច្រើនផ្លន់ក៏សាហាវសម្លាប់ក៏សាហាវឃើញទេឃើញតាមពលរមៀនទេញោមឃើញទេណាមិនមែនមែនលេងឥឡូវហ្នឹងដើរយុបប្រលប់តែឯងហេងសោយបើហេងសោយអញ្ចឹងមិនមែនបានន័យថាកន្លែងហ្នឹងគឺជាកន្លែងសុបាយរបស់យើងទេមិនមែនទេញោមនៅក្នុងហ្នឹងអាត្មានៅក្នុងហ្នឹងញោមនៅជាមួយខណ្ឌ5អាត្មានៅជាមួយខណ្ឌ5ដែរមែនទេអញ្ចឹងពេលហ្នឹងកន្លែងហ្នឹងគឺកន្លែងភ័យអត់មានត្រូវកន្លែងសុបាយទេញោមកន្លែងហ្នឹងកន្លែងភ័យភ័យមិនដឹងថ្ងៃណាត្រូវទៅញោមហើយមិនដឹងថ្ងៃណាត្រូវវិនិច្ឆ័យចាក់គ្នានឹងគ្នាណាហើយមិនដឹងថ្ងៃណាទៅត្រូវអន្តរាយចាក់គ្នានឹងគ្នាទេហើយមិនដឹងថ្ងៃណាត្រូវយំសោកស្ដាយគ្នានឹងគ្នាទេកន្លែងហ្នឹងកន្លែងភ័យមិនមែនកន្លែងសុបាយទេណាតែមិនមែនកន្លែងសុបាយប៉ុន្តែមនុស្សចូលចិត្តតែកន្លែងហ្នឹងប្រហែលជាសុបាយអត់ទេអត់មានប្រហែលទេទោះបីយើងជុំគ្នាមែនតែជុំគ្នាទាំងទុកទេញាតិញោមកាសុបាយបានប្តីប្រពន្ធសុបាយត្រីប្រពន្ធកាហើយ2 3ខែទាស់គ្នាមុខកញ្ញៅហេវាមិនតាន់ចេះគិតលួងលួងវាទៅតែវាមានកូនមួយនោះវាចេះគិតទេកូនមួយកូនសុបាយកូនឈឺមុខកញ្ញៅមានអីមើលមានអីដែលសុបាយពេលប៉ិនប៉ណ្ណាទៅដែលយើងថាសុបាយនោះវាកម្រិតណាដែលត្រូវសុបាយរបស់យើងនោះហេកូនធំឥឡូវវានៅតូចទេចាំមើលវាធំបានសុបាយធំអានោះកាងបដ ாய் ញោមកាងក៏កាងញៀនឆ្នាំក៏ញៀនវាយក៏វាយសាហាវក៏សាហាវចាំចាប់ដើមហឺតធូនអ្នកមកឯងប្រាប់ខ្ញុំខុសហ่าថាឲ្យវាធំធូអត់ធូតាំងជាងមុនទៅទៀតតែតើវាមានប្រពន្ធមានកូនទៅចេះគិតតើមានប្រពន្ធមានកូនកាឲ្យហើយលើទៅវាយគ្នានោះដុតផ្ទះដុតអីនោះតាំងជាងមុនទៀតក៏មានដែរមែនទេញោមដកថ្ងៃណាបានធូក៏ដែរហ៎ឥឡូវវាទៅម្ការទៅចាំមើលវាមានកូនវាដឹងខ្លួនណាតើឡាមានកូនអានោះលែងទៅរនោះមួយទៀតនោះ2 3មកបដើមកឲ្យយាយមើលឯណាតាតាតាណាត់អានេះចាប់បដើមអើយអត់ធូទេអញជីវិតហ្នឹងគឺវាអញ្ចឹងក្នុងសង្សារវត្តហ្នឹងគឺវាអញ្ចឹងមែនមែនញោមអង្គបុរីជឿដែរជឿឥឡូវអាត្មាថាឲ្យញោមបានថាអញ្ចឹងឯងពេលដែលញោមចាស់ញោមຕົកអញ្ចឹងតែអាត្មាអ្នកថាឲ្យញោមអាត្មាដើរក្រោយញាតិញោមរហូតសួរទៅចាស់លោកឯងគ្រាន់បែរលោកឯងមិនរួចຕົកទៅថាវាអត់រួចព្រោះយើងវានៅក្នុងនឹងនៅក្នុងបញ្ញខណ្ឌនឹងជាមួយគ្នាទៅណារួចបើអាត្មានៅនឹងដែរនោះមែនទេញោមដកចេញពីអន្តៈរបស់អ្នកសាហាវត្រូវចាប់ស៊ីនឹងចេញមិនបានបើយើងនៅក្នុងអន្តៈដូចគ្នានោះសង្សារវត្តយើងនៅក្នុងសង្សារវត្តដូចគ្នានោះតើយើងរត់ផ្លូវណារួចពីសង្សារវត្តតែអ្វីដែលដឹងតើឥឡូវយើងដឹងចែកគ្នាដឹង
ប្រាប់ទៅអានោះអានោះអញ្ចឹងកុំឲ្យភ្លេចអានោះអញ្ចឹងប្រយ័ត្នភ្លេចចេះចង់ប្រាប់គ្នាឲ្យដឹងថាយើងនឹងវាកិច្ចមិនផុតអាត្មាក៏កិច្ចមិនផុតហើយញោមក៏កិច្ចមិនផុតដែរតែជួយប្រាប់គ្នាឲ្យដឹងដឹងវាមុនវាស្រួលជាងឲ្យយើងអត់ដឹងដឹងមុនសំណុកការពារមែនទេញោមណាការពារប្រសើរជាងជាបាលកុំដល់តែឈឺហើយបានយកទៅជាបាលនឹងប្របាក់ជាបាលអូសច្ចកានិក្រុននោះថាអញ្ចឹងព្រះអង្គលោកសំដែងណាព្រះអង្គលោកសំដែងសេចក្តីនឹងតបនឹងអញ្ចឹងព្រោះស្ដាប់ខ្ញុំប៉ុន្តែម៉ោងវាជិតដល់ណាអើមកកុំបីទេរណានៃបទម៉ោងណាញោមអើអញ្ចឹងសំខាន់គឺអញ្ចឹងញាតិញោមសច្ចកានិក្រុននោះស្ដាប់ព្រះសំដែងអញ្ចឹងសួរអញ្ចឹងចុះបើទាំងអស់នឹងវាជាទុកទាំងអស់នឹងវាមិនទៀងតើវាជាសុខឬជាទុកសច្ចកានិក្រុនឆ្លើយថាអានឹងជាទុកព្រះអង្គអើបើជាទុកហើយយល់ទៅតើបញ្ញខណ្ឌនឹងបើជាទុកវារបស់យើងឬក៏របស់គេថាអានឹងរបស់គេព្រះអង្គបើសិនរបស់យើងបែបមិនទុកទេយល់ញាតិញោមយល់អញ្ចឹងដំបូងមិនយល់ប្រងប្រឆាំងព្រះហើយឆ្លើយ3ដងមិនរួចមានទេវតាមួយនោះកាន់លបងពេជ្រមួយប្រងវាយញោមបៃក្បាល7ចម្រៀនឆ្លើយមិនរួចឆ្លើយរួចអញ្ចឹងទៅសួរព្រះអង្គវែងឆ្ងាយរឿងនោះឆ្ងាយច្រើនណាស់ចាំថ្ងៃណាមានឱកាសចាំទេឲ្យស្ដាប់ទៀតបើឆ្លើយខ្លីក្រោយដល់ស្ដាប់ព្រះអង្គយល់ស្ដាប់ព្រះអង្គយល់ញាតិញោមស្ដាប់យល់ហើយបានសមរតនានិមន្តព្រះដ៏មានពភៈនិមន្តទៅឆាន់នៅកន្លែងរបស់ខ្លួនញោមតែយល់ទាំងមានអ្នកអត់តន់ថាយើងនឹងអន់ជាងសមណៈគោដំទេប៉ុន្តែស្ដេចលេខជីវីក៏គេសើចចំអកស្មានតែសច្ចកៈនៃក្រុននឹងក្រាន់បាតាមពិតអន់សោះសមណៈគោដំក្រាន់បាដឹងអញ្ចឹងប៉ុន្តែសុខចិត្តដាក់មានអ្នកបន្តិចនិមន្តព្រះដ៏មានឫទ្ធិទៅឆាន់នៅកន្លែងរបស់ខ្លួនព្រះអង្គទទួលភិក្ខុសង្ឃទាំងឡាយលោកទទួលសាយឡើងទៅដល់សច្ចកានិក្រុនវាមានតេយ្យទានវត្ថុច្រើនណាស់ញោមព្រោះអីព្រោះនិក្រុនមួយដែរណាតើអញ្ចឹងមនុស្សបូជាច្រើនដែរអញ្ចឹងចង់តាំងខ្លួនឯងថាបានរបស់ទាំងអស់នេះដោយសារខ្លួនឯងក្រាន់បើបានរបស់នឹងមានមកសម្បូរអញ្ចឹងក្រាន់បើអញ្ចឹងរបស់នេះសូមថ្វាយចំពោះព្រះដ៏មានវិភាកហើយពោលប្រាប់ព្រះថាបបិទ្ធព្រះអង្គបុណ្យក្តីផលដែលកើតចេញអំពីបុណ្យក្តីសូមឲ្យមានដល់អ្នកទាំងឡាយដែលគេបូជាមកខ្ញុំព្រះអង្គចឹងបានន័យថាបានរបស់នឹងថ្វាយព្រះអង្គនោះមិនមែនចេះតែខ្ញុំព្រះអង្គបានពីណាទេមនុស្សគេជឿខ្ញុំព្រះអង្គថាខ្ញុំព្រះអង្គនោះវាក្រាន់នៅតែថាខ្លួនឯងក្រាន់យ៉ាងទេចឹងបានព្រះអង្គត្រាស់ថាមនាលអាគិវេសនៈទានដែលអ្នកបានអំពីអ្នកដតៃធ្វើរមែងបានផលយ៉ាងណាទានដែលក្នុងពេលនេះអ្នកឯងធ្វើជាមួយតថាគតក៏អ្នកបានបុណ្យចឹងដែរអញ្ចឹងបានព្រះអង្គថាបើផលដែលមានចំពោះអ្នកឯងយ៉ាងណាពេលដែលអ្នកឯងយកមកថ្វាយតថាគតអ្នកឯងក៏បានផលចឹងដែរអញ្ចឹងមិនមែនបាននេះថាអ្នកឯងនៅតែអន់ជាងតថាគតនៅតែក្រាន់អញ្ចឹងលហូអញ្ចឹងទៅមិនមែនបាននេះថាអ្នកឯងសម្បូរទានហើយអ្នកឯងយកមកអ្នកឯងអួតតែកុំបានកូនចៅរបស់អ្នកឯងតថាគតអត់ដៃឆានមិនមែនទេតែអ្នកឯងយកមកអ្នកឯងញ៉ាំងផលរបស់អ្នកឯងក៏កើតចឹងដែរធ្វើជាមួយតថាគតក៏បានបន់ចឹងដែរមិនមែនធ្វើតែជាមួយអ្នកឯងបានបន់ទេណាឃើញទេញាតិញោមញាតិញោមហើយបានសួរព្រះអង្គទៀតសួរធរសួរអានឹងបន្តទៀតតែទៅនៅរឿងកិច្ចបរិបត្តិនឹងបន្តទៀតព្រះអង្គឆ្លើយរួចរហូតដល់
ចាប់នៅវាទៈរបស់សច្ចកានិក្រុនសច្ចកានិក្រុនហ្នឹងក៏ដល់នៅព្រះរតនត្រ័យជាទីពឹងទៅឃើញទេញាតិញោមដល់ហើយដល់រតនត្រ័យជាទីពឹងព្រះអង្គព្រះមនិនបញ្ញប្រាជ្ញនោះណាអ្នកប្រាជ្ញនោះដោយបញ្ញារបស់ព្រះអង្គចាញ់សច្ចកានិក្រុនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្ត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងតុងបង្កើតមោះងងឹតដោយពលឥតពាក្យទៀងត្រង់ព្រះទ្រង់កំចាត់បង់ដោយប្រតិបគឺបញ្ញាឈ្នះដោយបញ្ញាញាតិយោពន្យល់បានដោយបញ្ញាញាងសច្ចកានិក្រុនឲ្យដល់នៅព្រះរតនត្រ័យទីពឹងអស់អាយុពីនឹងនិក្រុនទៅកាន់ទេវលោកក្រោយមកអស់អំពីទេវលោកពុទ្ធសាសនាព្រះអង្គកន្លងទៅបានព្រះអង្គព្រះនិព្វានបានមកកើតនៅឯពុទ្ធសាសនារីកចម្រើននៅឯកោះលង្កានេះបានសច្ចកានិក្រុននឹងត្រឡប់មកវិញចូលទៅបួសបើចូលទៅបួសលើកស្ទួយពុទ្ធសាសនានៅកោះលង្កាទ្វីបក្រោយមកទៀតណាញាតិញោមណាអញ្ចឹងរឿងហ្នឹងគឺវាមានតែប៉ុណ្ណឹងហើយក៏វាដល់មកចប់តែប៉ុណ្ណឹងសូមអនុមោទនាបាទនឹងប៉ុណ្ណឹងចុះណាញោមណាចំណុចលឺលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោសសំលើកបុណ្យកុសលបានមានទិសជូនចំពោះដល់ញោមឧបាសិកាអែប៉ៅស៊ីមដែលបានលះលោកនេះគ្រប់100ថ្ងៃបោះសំអះដំោតនីបុណ្យណាអំពីលោកតាជាស្វាមីអំពីកូនចៅប្រុសស្រីទាំងអស់ដែលបានធ្វើជូនសំរួចចាក់អំពីទីថោកទាបទៅកាន់សុគតិភពលើកបន់កសលប្រគេនប្រគុនម្ចាស់ជូនញោមញាតប្រុសស្រីទាំងអស់ប៉ុណ្ណេះបានសុខបានចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនីអយ៉ាងសង្ឃពេនៈសម្បត្តាធរទេសនាសម្ដែងក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6សន្និបាតតែចាប់សង្ខេបគ្លីប៉ុណ្ណេះឯងអេវ៉ាំងចាងកានេក្រ